ម៉ារីអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដេជោព្រមទាំងគណៈអធិបតីជាទីគោរពមកកាន់កម្មវិធីនវានុវត្តន៍បញ្ច្រាស់រដូវកាលទី2បាទសូមអរគុណសូមមេត្តាសម្រួលអេរិយាបថសូមស្វាគមន៍មកកាន់កម្មវិធីនវានុវត្តន៍បញ្ច្រាស់រដូវកាលទី2កម្មវិធីនេះនឹងប្រព្រឹត្តឡើងក្នុងរយៈពេល18សប្តាហ៍គិតចាប់ពីថ្ងៃទី31ខែសីហាឆ្នាំ2022រហូតដល់ថ្ងៃទី2ខែធ្នូឆ្នាំ2022ដោយមានវត្ថុបំណងស្វែងរកដំណោះស្រាយនវានុវត្តន៍ថ្មីៗពីសំណាក់នវានុវត្តជនទៅលើបញ្ហាប្រឈមដែលសាជីវកម្មឬក្រុមហ៊ុនធំៗបាននឹងកំពុងជួបប្រទះដោយគ្របដណ្ដប់ទៅលើប្រធានបទបច្ចេកវិទ្យាហិរញ្ញវត្ថុរួមមានវិស័យហិរញ្ញវត្ថុធនាគារ banking វិស័យហិរញ្ញវត្ថុមិនមែនធនាគារ non banking និងវិស័យហិរញ្ញវត្ថុទម្រង់វិមជ្ឈការ decentralized finance ជាកិច្ចចាប់ផ្ដើមខ្ញុំបានសូមគោរពនិងសម្ដែងនូវកិត្តិយសកិច្ចស្វាគមន៍ចំពោះវត្តមានដ៏ខ្ពង់ខ្ពស់របស់ឯកឧត្តមបណ្ឌិតគង់ម៉ារីអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោឯកឧត្តមបណ្ឌិតតាំងងួនលីនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោលោក Raymond C. Saigon ប្រធានសមាគមធនាគារនៅកម្ពុជា ABC និងជានាយកប្រតិបត្តិនៃធនាគារកាណាឌីយ៉ាលោកជាសុនសាស្ចានាយកគ្រប់គ្រងការអភិវឌ្ឍសហគ្រិនភាពនៃសហគ្រិនខ្មែរលោកហុយវ៉ាថារ៉ូប្រធានសមាគមធានារ៉ាប់រងកម្ពុជា IAC និងជានាយកនៃក្រុមហ៊ុនធានារ៉ាប់រងបន្តកម្ពុជារីលោក Remy Pell ប្រធានក្រុមប្រឹក្សាភិបាលនៃសមាគមសហព័ន្ធហិរញ្ញវត្ថុនិងបច្ចេកវិទ្យានៃកម្ពុជា CAFT លោក Paul Van D អគ្គលេខាធិការនៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជា CMA និងដៃគូពាក់ព័ន្ធដែលមានវត្តមាននៅក្នុងកម្មវិធីថ្ងៃនេះដែរគឺជាវគ្គចាប់ផ្ដើមនៃកម្មវិធីនវានុវត្តន៍បញ្ច្រាស់រដូវកាលទី2ដែលហៅថាថ្ងៃប័ណ្ណបង្ហាញបញ្ច្រាស់ឬ Reverse Pitch Day ខ្ញុំបាទសូមបញ្ជាក់ផងដែរថាកម្មវិធីនេះមានការផ្សាយបន្តផ្ទាល់តាមរយៈបណ្ដាញសង្គម Facebook និង Telegram Channel របស់មជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោនិងបណ្ដាញសង្គម Facebook របស់ Startup Cambodia មុននឹងចាប់ផ្ដើមកម្មវិធីខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនពីរបៀបវារៈនៃកម្មវិធីថ្ងៃនេះដូចតទៅកម្មវិធីដំបូងការគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជាកម្មវិធីទី2ការថ្លែងសង្ខរកថាស្វាគមន៍ដោយលោក Raymond C. Saigon ប្រធានសមាគមធនាគារនៅកម្ពុជា ABC និងជានាយកប្រតិបត្តិនៃធនាគារកាណាឌីយ៉ាកម្មវិធីទី3ការថ្លែងសង្ខរកថាស្វាគមន៍ដោយលោក Hoiwa Tharo ប្រធានសមាគមធានារ៉ាប់រងកម្ពុជា IAC និងជាអគ្គនាយកនៃក្រុមហ៊ុនធានារ៉ាប់រងបន្តកម្ពុជារីកម្មវិធីទី4ការថ្លែងសង្ខរកថាបើកកម្មវិធីដោយឯកឧត្តមបណ្ឌិតគង់ម៉ារីអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីកັບដៃជោកម្មវិធីទី5ការថតរូបអនុស្សាវរីយ៍បន្ទាប់គឺការសម្រាកពិសេសអាហារសម្រន់កម្មវិធីទី6ការធ្វើបទបង្ហាញណែនាំពីកម្មវិធីនវានុវត្តន៍បញ្ច្រាស់រដូវកាលទី2ដោយលោកអ៊ុំវ៉ាន់ថារិនអ្នកជំនាញអភិវឌ្ឍធុរកិច្ចថ្មីជាន់ខ្ពស់នៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោកម្មវិធីទី7ការឡើងមកធ្វើបទបង្ហាញអំពីចំណោទបញ្ហារបស់ក្រុមហ៊ុនទាំង5ជាចុងក្រោយគឺការថ្លែងសង្ខរកថាបិទកម្មវិធីដោយឯកឧត្តមបណ្ឌិតតាំងងួនលីនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោមុននឹងចាប់ផ្ដើមកម្មវិធីខ្ញុំបាទសូមគោរពអញ្ជើញឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសទាំងអស់សូមមេត្តាក្រោកឈរដើម្បីគោរពភ្លេងជាតិនៃព្រះរាជាណាចក្រកម្ពុជា
ខ្ញុំបានមានកិត្តិយសសូមជម្រាបជូនឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញានិងភ្ញៀវកិត្តិយសមកកាន់វគ្គចាប់ផ្ដើមនៃកម្មវិធីនវានុវត្តន៍បញ្ច្រាស់រដូវកាលទី2ឲ្យបានជ្រាបថាកម្មវិធីនេះត្រូវបានរៀបចំឡើងដោយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោនិងសហការរៀបចំដោយសហគ្រិនខ្មែរនិងសមាគមធនាគារនៅកម្ពុជាយើងក៏មានអ្នកឧបត្ថម្ភ Diamond ពីធនាគារ Wing និងអ្នកឧបត្ថម្ភ Platinum ពីធនាគារ AC Lida ក្រុមហ៊ុន Credit Bureau Cambodia ធនាគារពាណិជ្ជកម្មក្រៅប្រទេសនៃកម្ពុជានិងក្រុមហ៊ុន Optistex ក្នុងនាមគណៈចាត់តាំងកម្មវិធីខ្ញុំបានសូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភនិងអ្នកគាំទ្រមិនមែនថវិកាដែលក្នុងនោះរួមមានសហគមន៍សហព័ន្ធហិរញ្ញវត្ថុនិងបច្ចេកវិទ្យានៃកម្ពុជា CAFT សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជា CMA សមាគមធានារ៉ាប់រងកម្ពុជា IAC ក្រុមហ៊ុនបញ្ជី Fintech ក្រុមហ៊ុន Bill 24ក្រុមហ៊ុន ងរកដ Technology ក្រុមហ៊ុន IG Tech Group បណ្ដាញវិនិយោគិនកម្ពុជា CAIN ក្រុមហ៊ុន Amazon Web Service និងក្រុមហ៊ុន Huawei Technology Cambodia ខ្ញុំបានក៏សូមថ្លែងអំណរគុណដល់ដៃគូផ្សព្វផ្សាយរួមមានសាកលវិទ្យាល័យ Camtech បណ្ឌិតសភាបច្ចេកវិទ្យា Digital កម្ពុជា CADT វិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាវិទ្យាស្ថានបច្ចេកវិទ្យាគិរីរម្យមជ្ឈមណ្ឌលជាតិបណ្ដុះធុរកិច្ចថ្មីនៅកម្ពុជាសាកលវិទ្យាល័យជាតិគ្រប់គ្រងសាកលវិទ្យាល័យអន្តរជាតិ Paragon សាកលវិទ្យាល័យភូមិន្ទនីតិសាស្ត្រនិងវិទ្យាសាស្ត្រសេដ្ឋកិច្ចវិទ្យាស្ថាន Tech Global និងសាកលវិទ្យាល័យពុទ្ធិសាស្ត្រជាចុងក្រោយខ្ញុំបានក៏សូមថ្លែងអំណរគុណដល់ដៃគូប្រព័ន្ធផ្សព្វផ្សាយរបស់យើងដែលរួមមានសារព័ត៌មាន Fresh News ទូរទស្សន៍ PNN និង Technology Cambodia ជាកិច្ចបន្ទាប់ខ្ញុំបានសូមអញ្ជើញលោក Raymond C. Saigon ប្រធានសមាគមធនាគារនៅកម្ពុជា ABC និងជានាយកប្រតិបត្តិនៃធនាគារកាណាឌីយ៉ាឡើងមកថ្លែងសក្ការៈថាស្វាគមន៍ជូនអង្គពិធី Next I would like to invite Mr. Raymond C. Saigon, Chairman of the Association of Banks in Cambodia and CEO of Canada Bank to give their welcoming remark. Thank you. His Excellency, Dr. Kong Mari, Under Secretary of State, Ministry of Economy and Finance, and Chairman of the Board of Directors of Techo Startup Center, Mr. Hugh Vataro, Chairman of the Insurance Association of Cambodia, or better known as IAC, Your Excellencies, distinguished guests, ladies and gentlemen. It's my great privilege and pleasure to be here this morning to actually address each and every one of you and to provide a very warm welcome and deep respect to the honorable presence of each and every one of you, excellencies and gentlemen. Adaptation is survival. From microscopic bacteria to large corporations, nothing lasts for long unless it responds to changes in an environment. Just like in biology, it's very similar in a business environment where change, adaptation, innovation are not just needed to actually gain a competitive edge, but to simply also to survive in an ever-evolving landscape of technology and consumer requirements. Banks are often perceived as very large. At times, they are also perceived too big to fail. But we have to always acknowledge that innovation is certainly important, and innovation itself is not our enemy, but we need to embrace innovation as a natural progression and part of necessity for business survival. This is the reason why the banking sector supports Techo startup, young entrepreneurs like yourself, innovators like yourself, techies like yourself here this morning, problem solvers, because you are the future alongside innovation. Your Excellencies, distinguished guests, ladies and gentlemen,
The Association of Banks in Cambodia considers adaptation and the development of digital technology by banks and financial institutions as one of our core objectives. We will continue to support the government, especially Techo Startup and Ministry of Economy and Finance in the implementation of Cambodia's digital economy and society policy framework 2021 to 2035. Taking this opportunity, please allow me to highlight the Association of Banks in Cambodia's effort to promote financial technology and digital enhancement in the banking system to align with the Cambodia Digital Economy and Society Policy Framework. ABC has signed an MOU with Techo Startup in September 2020 to promote financial technology systems in Cambodia. Through this collaboration, both parties have showcased various activities, especially the organizing of Reverse Innovation 2021 Cohort 1 program. And this is something which the Association of Banks will continue to sponsor, will continue to actually develop. In promoting the digital and fintech agenda, ABC has also recently joined the National Bank of Cambodia to officially launch the KHQR, a standardized QR with EMV standard that was developed by the National Bank of Cambodia. This system has significantly contributed to the development and modernization of payment systems in Cambodia to facilitate payment, promote financial inclusion, and drive innovation in financial technology with confidence, security, as well as efficiency. What is more important, ABC has always been working with our partners to look at how we can continue to promote innovation, and one of which is actually the quarterly FinTech Take-Up workshop, which ABC does, which we started in early this year in 2022. And just 2 weeks ago, ABC has organized the Bank and Financial Institution Conference 2022, in which the main agenda touched on FinTech, digital and technology, sustainability, inclusion, alongside how we can actually develop the overall banking sector in Cambodia. We appreciate and were honored to have His Excellency Dr. Tang Nguyen Lin, Executive Director of Techo Startup, to deliver this presentation at the BFI conference 2 weeks ago. Your Excellencies, distinguished guests, ladies and gentlemen, last year's Reverse Innovation Program attracted a lot of participants, and the challenge mainly was focused on banking and financial institution. This year's Reverse Pitch Day, there will be various challenges to respond to. Challenges are also extended not just to banking sector, but to insurance sector as well. And I hope we will be able to see more energetic, young, smart individuals in Cambodia to rise up to this special occasion and pitch their ideas. Events and initiatives like this today greatly contribute to young business as well as traditional banking business. As a banker, I am always very keen. You know, I was telling some of our friends earlier outside, this particular event is certainly very, very refreshing for me from traditional banking, because this is where we get to see new innovation, new ideas, seeing it from a different lens altogether, right? And this is actually for the overall good development of Cambodia and the businesses in Cambodia. Your Excellency, distinguished guests, ladies and gentlemen, I would like to take this opportunity to also thank the Royal Government of Cambodia, which has a long vision and long-term perspective in establishing this center, aimed at providing opportunity for young students, young people, researchers to create new businesses in accordance with trend and the momentum of advancing digital technology. And I also want to thank His Excellency Dr. Con Murray, Under-Secretary of State of Ministry of Economy and Finance, for his leadership in nurturing this center in such a short time that this has actually become a vital and irreplaceable cornerstone for innovation
and startup community in Cambodia. So, ladies and gentlemen, before I end, I just want to wish each and every one of us a pleasant good day. And I certainly want to see more innovation, more ideas, right, which would actually help spur the overall economy of Cambodia. Thank you very much. Okun. សូមអរគុណយ៉ាងជ្រាលជ្រៅទៅដល់លោក Raymond C. Saigon ប្រធានសមាគមធនាគារនៅកម្ពុជា ABC និងជានាយកប្រតិបត្តិនៃធនាគារកាណាឌីយ៉ាដែលបានថ្លែងសង្ឃរកថាស្វាគមន៍ទៅកាន់អង្គពិធី Many thanks to Mr. Raymond C. Saigon, Chairman of the Association of Banks in Cambodia and CEO of Canada Bank, who gave the welcoming remark to the participants. ជាកិច្ចបន្តខ្ញុំបាទសូមអញ្ជើញលោក Huiwa Tharo ប្រធានសមាគមធានារ៉ាប់រងកម្ពុជា IAC និងជាអគ្គនាយកនៃក្រុមហ៊ុនធានារ៉ាប់រងបន្តកម្ពុជា Re ឡើងមកថ្លែងសក្ការៈថាស្វាគមន៍ជូនអង្គពិធីបាទសូមអញ្ជើញ ជាបឋមខ្ញុំសូមគ្រប់អាដាមគង់ម៉ារីអនុរដ្ឋលេខាធិការនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាពិបាលនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដេជោលោក Raymond C. ប្រធានសមាគមធនាគារនៅកម្ពុជានិងជានាយកប្រតិបត្តិនៃធនាគារកាណាឌាអាដាមតាំងងុនលីនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដេជោអាដាមលោកជំទាវអុកញ៉ាលោកស្រីនិងកញ្ញាថ្ងៃនេះខ្ញុំពិតជាមានកិត្តិយសនិងសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងដែលបានចូលរួមក្នុងពិធីបើកកម្មវិធីនវានុវត្តន៍បញ្ច្រាស់2022រដូវកាលទី2ដែលរៀបចំឡើងដោយមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដែលចូលនៅពេលនេះក្នុងនាមសមាគមធានារ៉ាប់រងកម្ពុជាខ្ញុំសូមសម្ដែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដែលចូលដែលបានអនុញ្ញាតឲ្យវិស័យធានារ៉ាប់រងបានចូលរួមនៅក្នុងកម្មវិធីដ៏មានសារៈសំខាន់នេះសំដៅរួមចំណែកដល់ការអនុវត្តក្របខ័ណ្ឌគោលនយោបាយសេដ្ឋកិច្ចនិងសង្គម Digital របស់រាជរដ្ឋាភិបាលកម្ពុជាទីផ្សារធានារ៉ាប់រងនៅកម្ពុជាមានអាយុកាលនៅក្មេងខ្ចីនៅឡើយប្រសិនបើយើងប្រៀបធៀបទៅនឹងទីផ្សារធានារ៉ាប់រងនៅក្នុងតំបន់ទន្ទឹមនេះទំហំទីផ្សារក៏នៅតូចដែលអត្រាភាគទានធានារ៉ាប់រងក្នុងសេដ្ឋកិច្ចមានប្រមាណ 1.1% ប៉ុណ្ណោះក្នុងឆ្នាំ2021កន្លងទៅនេះជាសូចនាករមួយបង្ហាញថាប្រជាពលរដ្ឋនិងធុរកិច្ចជាច្រើនរួមទាំងសហគ្រាសធុនតូចនិងមធ្យមមិនទាន់មានការធានារ៉ាប់រងលើហានិភ័យផ្សេងឡើយដែលជាហេតុធ្វើឲ្យពួកគេងាយនឹងរងផលប៉ះពាល់អវិជ្ជមានធ្ងន់ធ្ងរផ្នែកហិរញ្ញវត្ថុនៅពេលមានហានិភ័យមិនរំពឹងទុកណាមួយដែលបានកើតឡើងដូចជាការនាំទៅដល់មរណភាពពិការភាពបញ្ហាសុខភាពការខូចខាតទ្រព្យសម្បត្តិឬការរំខានអាជីវកម្មជាដើមជាទូទៅបើទោះបីជាធានារ៉ាប់រងត្រូវបានចាត់ទុកជាឧបករណ៍គ្រប់គ្រងហានិភ័យសម្រាប់ការពារស្ថិរភាពហិរញ្ញវត្ថុក៏ដោយការប្រើប្រាស់ធានារ៉ាប់រងមិនត្រូវបានគេផ្ដល់អាទិភាពនៅឡើយការលើកកម្ពស់ចំណេះដឹងសាធារណៈនិងការបង្កើតបណ្ដាញចែកចាយក្នុងការនាំយកផលិតផលធានារ៉ាប់រងឲ្យដល់ដៃអ្នកប្រើប្រាស់បានងាយស្រួលនិងឆាប់រហ័សនិងរួមចំណែកជាដុំកំភួនដល់ការពង្រីកវិសាលភាពនៃការប្រើប្រាស់ធានារ៉ាប់រងសម្ដៅបង្កើតនិងពង្រឹងភាពធន់នៅក្នុងសង្គមនិងសេដ្ឋកិច្ចទល់នឹងហានិភ័យនានាដែលបង្កផលប៉ះពាល់ហិរញ្ញវត្ថុធ្ងន់ធ្ងរក្នុងសង្គមគ្រួសារនិងសង្គមអាជីវកម្មធុរកិច្ចអាជីវកម្មអាដាមលោកជំទាវអុកញ៉ាលោកស្រីនាងកញ្ញាក្នុងបរិបទនៃយុគសម័យបច្ចេកវិទ្យានវានុវត្តន៍តាមរយៈបច្ចេកវិទ្យាថ្មីគឺជាចលករគន្លឹះឆ្ពោះទៅរកការផ្លាស់ប្ដូរនៅស្ទើរគ្រប់វិស័យដែលក្នុងនោះការផ្លាស់ប្ដូរនៅក្នុងវិស័យហិរញ្ញវត្ថុត្រូវបានមើលឃើញយ៉ាងច្បាស់អំពីផលចំណេញផ្នែកប្រសិទ្ធភាពបើទោះបីជាការផ្លាស់ប្ដូរទាំងនោះរមែងមានភ្ជាប់ជាមួយនៅភាពមិនប្រកបវិជ្ជានិងការសង្ស័យពីដំបូងទីក៏ដោយការប្រើប្រាស់បច្ចេកវិទ្យានៅក្នុងវិស័យធានារ៉ាប់រងហៅថាបច្ចេកវិទ្យាធានារ៉ាប់រងដែលជាការយកលំអានតាមបច្ចេកវិទ្យាហិរញ្ញវត្ថុក៏ត្រូវបានប្រើប្រាស់យ៉ាងទូលំទូលាយនៅតាមបណ្ដាទីផ្សារក្នុងប្រទេសអភិវឌ្ឍហើយក៏បានចាប់ផ្ដើមរីកដុះដាលគួរឲ្យកត់សម្គាល់នៅតាម
នៅក្នុងទីផ្សារធានារ៉ាប់រងក្នុងបណ្ដាប្រទេសដែលកំពុងមានសេដ្ឋកិច្ចងើបឡើងផងដែរក្នុងរយៈពេលប្រមាណឆ្នាំថ្មីចុងក្រោយនេះក្នុងន័យនេះការបង្កើនប្រសិទ្ធភាពនៅក្នុងវិស័យធានារ៉ាប់រងដោយប្រើប្រាស់បច្ចេកវិទ្យានឹងនាំមកនូវផលអត្ថប្រយោជន៍ទាំងក្រុមហ៊ុនធានារ៉ាប់រងផងទាំងអតិថិជនផងបច្ចេកវិទ្យាធានារ៉ាប់រងត្រូវបានប្រើប្រាស់នៅស្ទើរគ្រប់ផ្នែកនៃខ្សែច្រវាក់ផលិតកម្មធានារ៉ាប់រងដូចជាផ្នែកអភិវឌ្ឍផលិតផលផ្នែកកំណត់តម្លៃនិងវាយតម្លៃហានិភ័យផ្នែកទីផ្សារផ្នែកចែកចាយផលិតផលនិងផ្នែកគ្រប់គ្រងបណ្ណសន្យារ៉ាប់រងក៏ដូចជាសំណងធានារ៉ាប់រងវិស័យបច្ចេកវិទ្យាធានារ៉ាប់រងនៅប្រទេសអភិវឌ្ឍនិងប្រទេសកំពុងមានសេដ្ឋកិច្ចងើបឡើងជាវិស័យដែលកំពុងមានការរីកចម្រើនធំធាត់យ៉ាងឆាប់រហ័សដោយបាននឹងកំពុងបង្កើតឱកាសផងនិងបញ្ហាប្រឈមផងសម្រាប់តួអង្គពាក់ព័ន្ធទាំងអស់ទាំងក្រុមហ៊ុនធានារ៉ាប់រងទាំងធុរកិច្ចថ្មីទាំងវិនិយោគិននិន្នាការនេះនឹងកើតឡើងស្រដៀងគ្នានៅក្នុងទីផ្សារធានារ៉ាប់រងនៅកម្ពុជាក្នុងពេលឆាប់ៗនេះថ្មីបើការប្រើប្រាស់បច្ចេកវិទ្យាធានារ៉ាប់រងរបស់ក្រុមហ៊ុនធានារ៉ាប់រងនៅកម្ពុជានៅមានកម្រិតតិចតួចប៉ុន្តែក្រុមហ៊ុនធានារ៉ាប់រងមួយចំនួនបានចាប់ផ្ដើមយុទ្ធសាស្ត្រអភិវឌ្ឍ model អាជីវកម្មថ្មីជាបណ្ដាដោយធ្វើការវិនិយោគលើមុខងារ digital នៅក្នុងក្រុមហ៊ុនជាពិសេសការបង្កើតបណ្ដាញបច្ចេកវិទ្យាអនឡាញឬ digital សម្រាប់ចែកចាយលក់ផលិតផលធានារ៉ាប់រងនេះជាការឆ្លុះបញ្ចាំងនៅកាលានុវត្តភាពគួរឲ្យកត់សម្គាល់នៅក្នុងការអភិវឌ្ឍបច្ចេកវិទ្យាធានារ៉ាប់រងដើម្បីបង្កើនប្រសិទ្ធភាពនៃប្រតិបត្តិការស្នូលនៅក្នុងអាជីវកម្មធានារ៉ាប់រងតាម model ថ្មីដោយផ្អែកលើបច្ចេកវិទ្យាក្នុងនាមសមាគមធានារ៉ាប់រងកម្ពុជានិងប្រតិបត្តិការធានារ៉ាប់រងខ្ញុំពិតជាមានសេចក្តីសោមនស្សរីករាយនិងសូមមានតម្លៃខ្ពស់ចំពោះការចូលរួមយ៉ាងសកម្មពីសំណាក់ធុរកិច្ចថ្មីនិងនវានុវត្តជននៅក្នុងកម្មវិធីនវានុវត្តបញ្ច្រាស់រដូវកាលនេះកម្មវិធីនវានុវត្តបញ្ច្រាស់នេះនឹងផ្ដល់ជាវេទិកាដ៏ល្អក្នុងការបង្កើតឲ្យមានអន្តរទំនាក់ទំនងរវាងក្រុមហ៊ុនធានារ៉ាប់រងជាមួយធុរកិច្ចថ្មីនិងនវានុវត្តជនដែលអាចជាស្ពានចម្លងទៅដល់ការបង្កើតភាពជាដៃគូក្នុងការអភិវឌ្ឍបច្ចេកវិទ្យាធានារ៉ាប់រងដើម្បីបំពេញតម្រូវការចំពោះមុខរបស់វិស័យធានារ៉ាប់រងនិយាយជារួមនិងក្រុមហ៊ុនធានារ៉ាប់រងជាក់លាក់ណាមួយនិយាយដោយឡែកការចូលរួមលើកចំណោទបញ្ហាដោយតំណាងក្រុមហ៊ុនធានារ៉ាប់រងនៅក្នុងកម្មវិធីថ្ងៃនេះតាក់ទងនឹងតម្រូវការព័ត៌មានសុខភាពរបស់អតិថិជនគឺជាការចាប់ផ្ដើមផ្គូផ្គងបញ្ហានៅក្នុងទីផ្សារធានារ៉ាប់រងជាមួយធុរកិច្ចថ្មីនិងនវានុវត្តជនដើម្បីរិះរកនៅដំណោះស្រាយស្រោមសពដែលជាការចាំបាច់សម្រាប់បម្រើគោលបំណងនៃការវិភាគហានិភ័យក៏ដូចជាការដោះស្រាយសំណងធានារ៉ាប់រងពាក់ព័ន្ធនឹងធានារ៉ាប់រងសុខភាពឲ្យកាន់តែមានប្រសិទ្ធភាពខ្ពស់ថ្មីបើមិនមានក្រុមហ៊ុនធានារ៉ាប់រងច្រើនបានរួមចំណែកលើកបញ្ហាប្រឈមទាក់ទងនឹងបច្ចេកវិទ្យាធានារ៉ាប់រងនៅក្នុងកម្មវិធីលើកនេះក៏ដោយសារតែកត្តាពេលវេលានិងការត្រៀមខ្លួនរបស់ក្រុមហ៊ុនធានារ៉ាប់រងបានរួចរាល់ក្នុងពេលថ្មីនេះប៉ុន្តែខ្ញុំសង្ឃឹមថាក្រុមហ៊ុនធានារ៉ាប់រងនឹងចូលរួមកាន់តែសកម្មនៅក្នុងកម្មវិធីលើកក្រោយទៀតហើយខ្ញុំក៏សូមឆ្លៀតឱកាសនេះជម្រាបផងដែរថាក្រោមយន្តការសមាគមធានារ៉ាប់រងកម្ពុជាយើងនឹងជជែកគ្នាពិភាក្សាគ្នាអំពីការបង្កើតឲ្យមានក្រុមការងារ Digital លុបនីយកម្មនិងនវានុវត្តរបស់វិស័យធានារ៉ាប់រងដែលនឹងអាចបង្កើតឡើងក្នុងពេលឆាប់ៗនេះហើយដើម្បីជំរុញការអភិវឌ្ឍបច្ចេកវិទ្យាធានារ៉ាប់រងនៅក្នុងទីផ្សារធានារ៉ាប់រងនៅកម្ពុជាយើងដល់ពេលនោះប្រតិបត្តិការធានារ៉ាប់រងនឹងដើរតួយ៉ាងកាន់តែសកម្មនៅក្នុងការធ្វើអន្តរទំនាក់ទំនងជាមួយធុរកិច្ចថ្មីនិងនវានុវត្តជនសំដៅរួមគ្នាអភិវឌ្ឍបច្ចេកវិទ្យាធានារ៉ាប់រងដែលនឹងរួមចំណែកក្នុងការជំរុញការអភិវឌ្ឍទីផ្សារធានារ៉ាប់រងឲ្យបានលឿនថែមមួយកម្រិតទៀតជាថ្មីម្ដងទៀតខ្ញុំសូមសម្ដែងនៅអំណរគុណយ៉ាងជ្រាលជ្រៅចំពោះមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីTechoដែលបានផ្ដួចផ្ដើមនិងរៀបចំកម្មវិធីនេះព្រមទាំងបើកឱកាសឲ្យវិស័យធានារ៉ាប់រងបានចូលរួមយ៉ាងទូលំទូលាយផងដែរជាទីបញ្ចប់ខ្ញុំសូមគោរពជូនពរអាដាមលោកជំទាវលោកញ៉ាលោកស្រីនាងកញ្ញាមានសុខភាពល្អសុភមង្គលវិបុលភាពនិងជ័យជំនះគ្រប់វេលាសូមអរគុណសូមអរគុណទៅដល់លោកហ៊ុយវ៉ាថារ៉ូប្រធានសមាគមធានារ៉ាប់រងកម្ពុជា IAC និងជាអគ្គនាយកនៃក្រុមហ៊ុនធានារ៉ាប់រងកម្ពុជាបន្តកម្ពុជារីដែលបានថ្លែងសង្កត់កថាស្វាគមន៍ទៅកាន់អង្គពិធីជាកិច្ចបន្ទាប់ខ្ញុំបាទសូមគោរពអញ្ជើញវត្តមានដ៏ខ្ពង់ខ្ពស់អាដាមបណ្ឌិតគង់ម៉ារីអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីTecho
ឡើងមកថ្លែងសក្ការៈថាបើកកម្មវិធីជូនអង្គពិធីទាំងមូលបាទសូមគោរពអញ្ជើញ អាយដាមតាំងវលីលោក Raymond Shah Saigon ប្រធានសមាគមធនាគារនៅកម្ពុជានិងជានាយករដ្ឋបាលនៃធនាគារកណ្ដាលយ៉ាលោកផាន់វ៉ាន់ឌីអគ្គលេខាធិការនៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាលោកហុយវ៉ាត់រ៉ូប្រធានសមាគមធានារ៉ាប់រងនៅកម្ពុជាលោក Raymond Pell ប្រធានក្រុមប្រឹក្សាពិបាលនៃសមាគមសហព័ន្ធហិរញ្ញវត្ថុនិងបច្ចេកវិទ្យានៃកម្ពុជាលោកហាងប៉េងខ្វាងអគ្គនាយកធនាគារវិញអាយដាមលោកជំទាវលោកស្រីដែលមានវត្តមាននៅទីនេះជាបឋមខ្ញុំសូមអរគុណចំពោះវាគ្មិនទាំងពីរខាងដើមដែលបានផ្ដល់នៅចំណាប់អារម្មណ៍ពាក់ព័ន្ធនឹងកម្មវិធី Reverse Innovation នៅថ្ងៃនេះតាំងនាមខ្ញុំឲ្យក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនិងក៏ជាប្រធានក្រុមប្រឹក្សាបាលនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីតេជោខ្ញុំមានសេចក្តីសោមនស្សរីករាយដែលបានចូលរួមក្នុងកម្មវិធីថ្ងៃនេះហើយខ្ញុំគិតថាថ្ងៃនេះគឺជារដូវកាលទី2ដែល Cambodia Idol ទើបតែបញ្ចប់នៅរដូវកាលទី4របស់គេកាលពីថ្ងៃអាទិត្យមុនទៅអានេះយើងចាប់ផ្ដើមចូលរដូវកាលទី2ដែរបាទអញ្ចឹងខ្ញុំគិតថានៅក្នុងវិស័យសិល្បៈក៏យើងមានរដូវកាលហើយនៅក្នុង innovation ក៏យើងមានរដូវកាលវគ្គទៅតាមនឹងដែរបាទដោយសារកន្លងទៅកាលពីវគ្គទី1យើងទទួលបានការគ្រប់គ្រងច្រើនដែរអំពីកម្មវិធី Reverse Innovation នេះជាសាវតាយើងបានចាប់ផ្ដើមកម្មវិធីនេះក៏ដំបូងឆ្នាំ2020ហើយចំពេលហ្នឹងពេលដែលយើងកំពុងតែស្ថិតនៅក្នុងដំណាក់កាលលំបាកនៃជំងឺ Covid ដែរហើយខ្ញុំចាំថាកាលហ្នឹងខ្ញុំក៏បានចូលរួមបើកដែរកាលហ្នឹងយើងបើកជាអនឡាញទេបើយើងមិនអាចជួបជុំគ្នាបាននៅថ្ងៃនេះយើងមានឱកាសជួបជុំគ្នាឡើងវិញទោះបីថាមិនច្រើនដូចមុនប៉ុន្តែដូចជាកាលពីមុន Covid ប៉ុន្តែយើងគិតថាយើងអាចមានលទ្ធភាពក្នុងការជួបជុំគ្នាបានក្រោយពីយើងអាចគ្រប់គ្រងនៅស្ថានភាពនៃការឆ្លងរីករាលដាលជំងឺ Covid នៅកម្ពុជាបានសម្រាប់កម្មវិធីនេះខ្ញុំគិតថាមានសារៈសំខាន់មែនទែនដោយថាខ្ញុំបានណែនាំទៅមជ្ឈមណ្ឌលដែរតែអាដាមតាំងវលីថាធ្វើម៉េចយើងអាចប្រឹងនៅកម្មវិធីនេះឲ្យវាក្លាយជាកម្មវិធីមួយដែលមានលក្ខណៈជា flagship មានន័យថាជាកម្មវិធីមួយប្រចាំឆ្នាំដែលយើងទាំងអស់គ្នាទទួលស្គាល់ទាំងវិស័យរដ្ឋនិងវិស័យឯកជនហើយ Reverse Innovation មានសារៈសំខាន់នៅក្នុងន័យថាវាជាកម្មវិធីថ្មីមួយដែលយើងទើបតែ introduce នៅក្នុងប្រទេសកម្ពុជាយើងដែលអនុញ្ញាតឲ្យវិស័យឯកជនទាំងអស់លោកអាចបង្ហាញអំពីបញ្ហាប្រឈមរបស់ខ្លួននៅក្នុងការអនុវត្តអាជីវកម្មប្រចាំថ្ងៃដើម្បីទៅឲ្យអ្នកស្រាវជ្រាវទៅឲ្យសិស្សទៅឲ្យអ្នកដែលមានគំនិតច្នៃប្រឌិតហ្នឹងគាត់អាចយកបញ្ហាហ្នឹងយកទៅគិតហើយបង្កើតជា solution ផ្សេងៗដើម្បីដោះស្រាយបញ្ហាឲ្យវិស័យឯកជនហ្នឹងបាទនេះវាជា innovation វាអាចថាពី bottom up approach ឬក៏ពី top down approach មួយណាក៏អាចនឹងកើតឡើងបានដែរប៉ុន្តែអ្វីដែលយើងធ្វើនៅទីនេះគឺថាខ្ញុំសង្កេតឃើញថាវាជាឱកាសមួយដែលវិស័យឯកជនលោកបើកចំហនៅបញ្ហារបស់ខ្លួនជូនដល់វិស័យថាធានដល់អ្នកដែលចូលរួមក្នុងការផ្ដល់ solution នេះព្រោះថាកន្លងទៅការ innovation វាតែងតែកើតនៅក្នុងសហគ្រាសឬក៏ស្ថាប័ននីមួយមិនត្រូវបានបើកចំហទេគឺថានៅក្នុងធនាគារបើមិនជាត្រូវការ solution នេះផ្សេងៗគាត់ត្រូវគិតគូរខ្លួនឯងគាត់ត្រូវស្វែងរក vendor ដើម្បីមកជួយគាត់ដើម្បីដោះស្រាយនឹងបញ្ហាហ្នឹងប៉ុន្តែអ្វីដែលជាការវិវត្តថ្មីនៅក្នុងកម្មវិធី Reverse Innovation មានន័យថាយើងឃើញបរិបទថ្មីមួយដែលវិស័យឯកជនពិសេសធនាគារលោកចាប់ផ្ដើមបើកចំហនៅបញ្ហារបស់ខ្លួនមកឲ្យអ្នកដែលមានលទ្ធភាពក្នុងការគិតគូរធ្វើ innovation ដោះស្រាយបញ្ហាហ្នឹងខ្ញុំគិតថាចំណុចកម្មវិធីនេះមានសារៈសំខាន់មួយចំនួនដូចថាយើងជាវិស័យឯកជនចាប់ផ្ដើមចូលរួមគ្នាចូលរួមជាមួយនឹងវិស័យសាធារណៈដែរក្នុងការធ្វើឲ្យមាន synergy យើងហៅថាសហធម្មពលនេះ synergy ក្នុងការco-innovate ជាមួយគ្នាចូលរួមជាមួយគ្នាហើយបង្កើតឲ្យមានជា solution មួយដែលអាចដោះស្រាយបញ្ហារបស់សហគ្រាសយើងផងធុរកិច្ចរបស់យើងផងប៉ុន្តែគាត់នឹងក៏ជួយចែករំលែកនៅបទពិសោធន៍ហើយនឹងបញ្ហាប្រឈមផ្សេងៗទៅដល់សាធារណៈបាទកាលពីមុនដែលយើងបិទ
ចិត្តនៅក្នុងថាបានរបស់យើងបានចែកម្លែកហ្នឹងឯងបាទប៉ុន្តែអញ្ចឹងនៅក្នុងវិស័យសាធារណៈឧបមាថាឥឡូវយើងថាសិស្សរបស់យើងគាត់អត់មានលទ្ធភាពក្នុងការដឹងរឿងអស់ហ្នឹងឯងបាទតែឥឡូវយើងចាប់ផ្ដើមបើកទៅចំហអញ្ចឹងទៅគាត់បានទទួលព័ត៌មានហ្នឹងគាត់ចាប់ផ្ដើមយកមកគិតថាអូនៅក្នុងស្ថាប័នគេមានបញ្ហាអញ្ចឹងតើយើងត្រូវគិតរបៀបម៉េចពីមុនយើងដឹងតែរឿងតាមតែ passive ឯងរឿងណាដែលធ្លាប់ទៅជា traditional issue ហ្នឹងបាទយើងអត់ដឹងយើងដឹងតែអ្វីដែលធ្លាប់ទៅកើតអញ្ចឹងតែអ្វីដែលជាបញ្ហាជាក់ស្ដែងហ្មងនៅក្នុងស្ថាប័នមួយយើងអត់បានដឹងតែឥឡូវ Reverse Innovation បានបង្កើតឲ្យមាននៅយន្តការថ្មីមួយរវាងវិស័យឯកជនហើយនិងសាធារណៈហើយខ្ញុំគិតថាជាមណ្ឌលបណ្ដុះទំនិញបេជួត្រូវដើរតួនាទីឲ្យសំខាន់ក្នុងការភ្ជាប់រវាងអ្នកដែលមានគំនិតច្នៃប្រឌិតហ្នឹងជាមួយនឹងវិស័យឯកជនបាទដើម្បីឲ្យយកបញ្ហាប្រឈមហ្នឹងយកមកដាក់នៅលើតុហើយបន្ទាប់មកយើងអនុញ្ញាតឲ្យពួកគាត់ក្នុងការគិតគូរហើយបង្កើតនៅគំនិតផ្សេងខ្ញុំជារួមមិនជារំពឹង 100% ទេថា solution ទាំងអស់នឹងអាចដោះស្រាយនៅបញ្ហារបស់វិស័យឯកជនប៉ុន្តែខ្ញុំចង់លើកទឹកចិត្តឲ្យវិស័យឯកជនលោកនៅតែដើរតួនាទីនៅក្នុងរឿងនេះដែលសំខាន់ដោយថាយើងត្រូវគិតអំពីការកសាងធនធានមនុស្សរបស់ប្រទេសបាទអញ្ចឹងអ្នកដែលនៅទីនេះសិតតែឃើញមុខសិតតែស្គាល់គ្នាទាំងអស់បាទសិតតែជា colleague ដែលយើងធ្លាប់ធ្វើការជាមួយគ្នាហើយខ្ញុំឃើញតែមិនទៅជាមានមុខថ្មីទេសិតតែអ្នកហ្នឹងហើយសិតតែអ្នកដែល active ក្នុងរឿងនេះបាទចំណាយពេលវេលាសិតតែ CEO សិតតែអ្នកដែលពេលវេលាគាត់មានតម្លៃមកអង្គុយនេះ1ម៉ោងស្មើនឹងត្រូវបង់ថ្លៃជូនគាត់បាទប៉ុន្តែការចំណាយពេលមកអង្គុយនេះមិនមែនចៃដន្យទេសិតតែអ្នកដែលមានខ្ញុំគិតថាគ្នាយើងនៅទីនេះសិតតែចង់ឃើញការវិវត្តថ្មីមួយរបស់ប្រទេសយើងទាំងអស់គ្នានៅទីនេះសិតទទួលបានការអប់រំទទួលបានមានឱកាសច្រើនសម្រាប់ខ្លួនឯងបាទហើយអញ្ចឹងយើងនាំគ្នាចូលរួមនៅថ្ងៃនេះគឺថាក្នុងន័យមួយថាយើងត្រូវផ្ដល់ឱកាសទៅឲ្យអ្នកចំនួនក្រោយទៀតបាទមិនចំនួនក្រោយទៀតក្នុងន័យថាយើងបង្កើតជាបរិស្ថានមួយអនុញ្ញាតឲ្យគាត់អាចយល់ដឹងគាត់មានឱកាសក្នុងការចូលរួម grow ជាមួយយើងបាទកុំឲ្យថាយើង grow តែម្នាក់ឯងគេថា grow together មានថា grow ជាមួយគ្នាបាទអញ្ចឹងពីមុនការអភិវឌ្ឍគឺវិស័យឯកជនដោយវិស័យឯកជនវិស័យរដ្ឋដោយវិស័យរដ្ឋវិស័យacademic ដោយ academic ងាយបានមិនចូលគ្នាយើងរៀននៅក្នុងថ្នាក់ខ្ញុំយើងទាំងអស់គ្នាមានបទពិសោធន៍កាលពី20ឆ្នាំមុនយើងរៀននៅក្នុងថ្នាក់យើងរៀននៅតាមសភៅប៉ុន្តែมันមានឱកាសក្នុងការ expose ទៅរឿងរបស់វិស័យឯកជនឬក៏សាធារណៈអីទេបាទប៉ុន្តែឥឡូវយើងឃើញថាមានការប្រែប្រួលក្នុងន័យថាសាលារៀនឬកន្លែងផ្សេងៗចាប់ផ្ដើមមានការរបត់នៃការចូលគ្នារវាងវិស័យឯកជនហើយនិងវិស័យនិងសាកលវិទ្យាល័យអីផ្សេងៗបាទចាប់ផ្ដើមអញ្ចឹងសិស្សគាត់អាច expose ទៅរឿងថ្មីមួយចំនួនរឿងជាក់ស្ដែងមួយចំនួនដែលមានសារៈសំខាន់ក្នុងន័យនេះខ្ញុំគិតថាអ្នកដែលនៅទីនេះយើងទាំងអស់គ្នានេះចំណាយពេលនេះគឺថាមិនជាប្រយោជន៍ផ្ទាល់របស់ខ្លួនហើយមិនទៅជាមានអីច្រើនប្រហែលនេះបាទប៉ុន្តែអ្វីដែលខ្ញុំចង់ឲ្យគិតគឺជាប្រយោជន៍រួមឯងបាទប្រយោជន៍ដល់អ្នកជំនាន់ក្រោយកូនរបស់យើងចៅរបស់យើងឬក៏ជនជាតិរបស់យើងទាំងមូលដែលត្រូវការឲ្យយើងជួយជ្រោងទាំងអស់គ្នាបាទម្នាក់បន្តិចមិនចាំបាច់ថាត្រូវធ្វើអីច្រើនទេយើងចំណាយពេលអង្គុយទីនេះក៏ជាការលើកទឹកចិត្តមួយដើម្បីបង្ហាញថាពួកយើងនៅទីនេះដើម្បីពួកគាត់ដែរដើម្បីជួយពួកគាត់ទាំងអស់គ្នាកុំឲ្យថារៀនខ្ញុំនិយាយទឹកភាពសិស្សបើរៀនចប់យើងមិនដឹងថាតើទៅកន្លែងណាបើចង់មានគំនិតថាក្រិនចង់ទៅកន្លែងណាបើអត់មានបាទឥឡូវនេះវាមានកន្លែងហើយមានការគ្រប់គ្រងវិស័យឯកជនអញ្ចឹងកម្មវិធីផ្សេងរបស់មជ្ឈមណ្ឌលបណ្ដោះធុរកិច្ចថ្មីដែលជួរបស់សហគ្រិនខ្មែរទាំងអស់កំពុងតែភ្ជាប់វិស័យឯកជនជាមួយនឹងរដ្ឋាភិបាលហើយនឹងវិស័យហើយនឹងក្នុងវិស័យអប់រំដែរដើម្បីវាចូលគ្នាហើយមាន synergy នៃតួអង្គទាំង3ហ្នឹងទើបយើងអាចមាន innovation បានយើងអាចធ្វើអីរួមគ្នាបានបើអត់មាន synergy ហ្នឹងទេនៅដាច់គ្នាយើងអាចធ្វើអីបានទេបាទអញ្ចឹងខ្ញុំគិតថាយើងធ្វើកម្មវិធីនឹងឯនេះបង្ហាញអំពី synergy មួយខ្លាំងតែម្ដងរវាងវិស័យឯកជនព្រោះវិស័យឯកជនព្រមអង្គុយនៅទីនេះដើម្បីបង្ហាញពីបញ្ហារបស់ធុរកិច្ចរបស់ខ្លួនបាទហើយវាមិនមែនងាយស្រួលទេហើយខ្ញុំតែងតែប្រជុំនៅក្នុងបតតែងតែគិតថាខ្លាចតែយូរទៅវាគេហៅថាវា exhausted មានន័យថា
ban ở đời cá tí muối đời cá tí pi trâu đời cá tí bấy tới vì căn tài chạy chốn căn tài lại mình trâu rúm đứa con mình sâu miên ấy màu lược chỉ panh hà đại xa tháng ai tha ở đây đại ban tập lập tới với bia mình đôi ở đây đại kịch chứ mà chẳng hay ban chỉ cái lại ní trong con tụm con lang với này tha phía trán ở thiên thẩm cung rồi có ấy con ban trâu rúm trong khu đồng đây lang với tha cam mình thi đại dương thứ đăng cho ba tha bia mình ba đằng đào họ lại toa liền lại toa từ tình nghĩa kia từ ấy bát té ở đây đây như mình toa nó không niêm dương chỉ citizen mua nhưng không bát té cứ cá chuối chuông ao không mấy nhầm nón khói nó còn miền cái lại miền áp cá thì mẹ Reverse Innovation đại cá châu luôn bao nhiêu bà con mà anh coi nơi té coi tại nơi lá hơi miền innovation thì bưởi thời cá dương châu luôn hay cá bát to đào cá com thổ thì cứ miền rạ tầm khăn đọt bộ quạt đấy bà mình men nằm bay dương nè nơi tin thì chỉ tràn chắc man tha về là dương phơi cầm thì nít trong đã thực chất người tha chỉ cá đào bây giờ toán phải chia cũng ai đã năng nông chất bà tái bây giờ cho đào mấy nhầm non cao đà đưa còn nè đại trại chia nước anh miền rạ tầm khăn nông ca đại ai chui quạt bàn nông đấy nó có nhom ban bị chạy đại tham chậm đô đó nhom ban bị chạy người đây mắn đại tham cá thưa start up nơi sọc dưới trong nạ cá đấy dừng toàn cất tha thử từ thưa unicorn này bà rứ cô thử thưa start up môi từ thùng trên gì ấy vấn đề ở đây thì dương thử thưa trong nạ cá đồ bóng cứ cá bạc cá đại miền ecosystem mối đại miền đại đó là cá ở mấy những ai miền cái lại miền cá com thổ bản bà hai cá chục cái tai chục chế cứ dương bạc cá bạc than một men từ chui quát ai còn chục chế cá bạc than thì mẹ bài buồn lắm quát chục chỉ hay cái tai chục chỉ để trong khối cứ bọc côn để thử chục chỉ vấn đề bọc côn chục chỉ bán chúng ta tại miền bạc than môi đại miền nói phò đôi tha bản thân gì dương vô đam chơi con chơi môi tại đam lơ rong rồi nào đại mình miền chi chiết có việc đọc bàn ở đại mình chứng ai cái đồng đấy nó đôi tha bản thân chỉ ti trang dương khơi tha cái lại na đại miền lương miền lời miền tất đó dương khơi như vậy để cả lại cứ miền thu được cách miền ca đi chùm nào nông say thêm trên cái lại nâng bà bây mình khó đi bị hướng ca phơ start up này ảnh và start up này dương châu đúng nông đây tha dương đo ca được bạn than dương mà ca nơi nào môi thì mẹ grow bà chỉ chuyên những cái tháng thử man benefit tha thử tại trong hôn nâng trâu chỉ unicorn rồi dừng mấy vậy mà ngay tụi bây thay dương trong bàn chắc mình tay dương mình cua đại nâng chỉ ultimate goal này thì mẹ thưa startup thì mẹ nè đại châu room nông ca đó bạn than nâng bà chẳng cái bàn chỉ nông này nâng dương mình tới chỉ qualify để thà về đại startup môi bàn mình chọc cầm thì nó còn ai grow từ chiaอย่างmấy bàn tayอย่างhỏi nát dương khơi tha phụ còn bàn châu room còn bàn từ tua ca com thổ còn đăng tha cả thưa rồi cách miền Pành Hà phải cho mấy class hay còn thử đó thì mấy Pành Hà phải cho từ đó trai tam bị chạy chia thử phương mấy nhưng ta nó cái miền thạ tùng khăn nông ca ao bậc cul đại ca châu rùm từng óc còn ai bàn đằng đối dương nơi tin đi từng óc nên đại tham thật nông thay rành thôi thật là nè đại thưa ca thông nông nông thay từng kia chúng cái tháp bờ dương mà ai những coi thưa ca nên lại từng khăn nông bán đấy bởi thân dương ngọn miền mù than nhầm nè đằng ngọn nông bà mình ai thay dương trên chọc trầm tại hai cú thay dương từ đặc ngon từng kia vì tự rồi thì vì trời cá mù than nhầm nè đằng bọt vì sao mà chụp nón hay nó nhung cái tha nơi bờ tây mà chụp nón cái chập đào thưa cái cá nó tăngពីមុនមកសម្រាប់ប្រជាពលរដ្ឋគេដូចជានៅសិង្ហបុរីនៅម៉ាឡេនៅថៃនៅអីយើងកំពុងតែចាប់ផ្ដើមយើងគិតគូរក្នុងក្របខ័ណ្ឌគោលនយោបាយរបស់យើងផ្សេងៗយើងព្យាយាមគិតគូរតែយ៉ាងណាក៏ដោយខ្ញុំសូមលើកទឹកចិត្តឲ្យវិស័យឯកជនដែលចូលរួមនៅទីនេះបន្តគាំទ្របាទគាំទ្រនឹងដូចខ្ញុំបញ្ជាក់ឡើងវិញថាការគឺគាំទ្រក្នុងការកសាងប្រទេសរបស់យើងទេការជួយដល់យុវជនចំនួនក្រោយរបស់យើងនេះដែលគាត់អាចមានលទ្ធភាពឲ្យពួកយើងទទួលផលពីចំនួនមុនមកបានមកដល់នៅទីនេះខ្ញុំគិតថាthậtតែអ្នកដែលចំនួនជាមួយខ្ញុំពាក្យច្រើនគឺមានន័យថាអ្នកដែលកើតនៅក្រោយសម័យប៉ុលពតបាទអញ្ចឹងបាទជាមួយចំនួនទៀតហើយឪពុកម្ដាយរបស់យើងមានកើតមូលដ្ឋានមកចំនួនយើងបានចំនួនទៀតtrongចំនួនយើងនេះយើងខិតខំទៅនឹងចំនួនក្រោយរបស់យើងនឹងកាន់តែមានមូលដ្ឋាន
កាន់តែធំបាទ base គាត់កាន់តែធំមូលដ្ឋានកាន់តែធំអញ្ចឹងគាត់ខុសពីយើងហើយគាត់នឹងអាចមានលទ្ធភាពកសាងអីអញ្ចឹងមិនថាគោលដៅរបស់យើងកសាងបរិស្ថានស្នាលអញ្ចឹង potential ដែលកើតចេញពីការដោះដាលមានរឿងច្រើនទៀតដែលយើងមើលឃើញទៅថ្ងៃអនាគតទេប៉ុន្តែទុកឲ្យក្មេងចំនួនក្រោយគេអ្នកគូសវាសចោះបាទគេអ្នកគូសវាសពីអ្វីដែលនៅក្នុងអនាគតរបស់គេតទៀតដូចជាយើងគិតថាជំនាន់ពុកម្ដាយរបស់យើងអនាគតយើងនៅទីនេះគឺយើងនាំគ្នាគូសវាសនឹងឯងបាទហើយយើងរៀបចំបរិស្ថាននៅសម្រាប់ការ grow នៅទីនេះទុកឲ្យអ្នកជំនាន់ក្រោយដែលគាត់មានសក្តានុពលគាត់អ្នកគូសវាសបន្តទៅទៀតបាទអញ្ចឹងហើយយើងនៅទីនេះយើងខិតខំធ្វើជាមួយខ្ញុំទោះបីយ៉ាងណាក៏ដោយអាយដាមអគ្គមនិតភាចាឧបនាយករដ្ឋមន្ត្រីលោកយកចិត្តទុកដាក់រឿងនេះបាទយកដាក់រឿងនេះអញ្ចឹងឲ្យតែមានតម្រូវការអីផ្សេងលោកតែអ្នកផ្ដល់ការគ្រប់គ្រងហើយខ្ញុំសូមអរគុណដែរដែលអាដាមងុនលីដែលកន្លងទៅបានធ្វើការជិតស្និទ្ធជាមួយនឹងសមាគមជាមួយនឹងដៃគូទាំងអស់បាទគាត់ខិតខំឲ្យស្គាល់គ្នាទាំងអស់ហើយតែដៃគូហើយខ្ញុំម្ដងមួយកាលទេដែលបានចូលរួមមិនទៅជាបានស្និទ្ធស្នាលគ្នាទេបាទសូមអភ័យទោសផងហើយបណ្ដាយើងនឹងបន្តចូលរួមអ្វីដែលជាតម្រូវការរបស់វិស័យឯកជនយើងយកមកគិតគូរបាទអញ្ចឹងក្រៅតែពីបញ្ហាប្រឈមដែលត្រូវលើកឡើងក្នុងក្របខ័ណ្ឌ Reverse Innovation នេះបើមិនជាយើងសមាគមឬក៏នេះផ្សេងមានតម្រូវការមានបញ្ហាប្រឈមផ្សេងដែលឲ្យរាជរដ្ឋាភិបាលឬក៏ជាពិសេសក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុនឹងអាចជួយបានអាហ្នឹងយើងអាចធ្វើការជាមួយគ្នាដើម្បីពំនាំបញ្ហាប្រឈមនេះទៅជូនថ្នាក់ដឹកនាំដើម្បីលោកពិនិត្យនឹងតម្លៃដែរខ្ញុំនាមខ្ញុំខិតខំជួយមានន័យថានឹងជួយពំនាំនៅបញ្ហាប្រឈមព្រោះថាពេលខ្លះវិស័យឯកជនលោកធ្វើការងារទៅលោកដឹងមានថាមានបញ្ហាប្រឈមរបៀបចេះបាទហើយបញ្ហាប្រឈមមួយចំនួនវាខ្លួនឯងនឹងដោះអត់បានទេបាទវាតែវិស័យឯកជនលោកដោះអត់បានទេត្រូវការឲ្យរដ្ឋលោកដើរតួចេញមុខដឹកមុខក្នុងការធ្វើកិច្ចការហ្នឹងអញ្ចឹងReverse Innovation នេះវាមិនមែនតែរឿងសម្រាប់តែវិស័យឯកជនលើកបញ្ហាមកសិស្សឬក៏អ្នកស្រាវជ្រាវប៉ុន្តែក៏ជាឱកាសមួយដែលអាចនឹងលើកបញ្ហាផ្សេងទៀតដែលដល់តែរដ្ឋក៏លោកអាចដើរតួនាទីក្នុងការដឹកមុខនឹងណាជួយកិច្ចការនឹងដែរបាទដើម្បីឲ្យ innovation នៅក្នុងវិស័យហិរញ្ញវត្ថុហ្នឹងទៅរួចព្រោះថាបើមិនដើម្បីឲ្យ fintech ហ្នឹងវាមាន development វាត្រូវការ enabler មួយចំនួនដែលត្រូវបង្កើតឡើងហើយ enabler មួយចំនួនហ្នឹងមួយចំនួនវិស័យឯកជនលោកអាចធ្វើខ្លួនឯងតែមួយចំនួនគឺថារដ្ឋត្រូវតែជួយខ្ញុំលើកឧទាហរណ៍ឡើងវិញថាបើរដ្ឋធ្វើទឹកឲ្យមានហេដ្ឋារចនាសម្ព័ន្ធទឹកភ្លើងអ៊ីនធឺណិតទៅដល់កន្លែងណាពេលហ្នឹងឯកជនគេ grow ខ្លួនឯងបាទប៉ុន្តែទូនទីហ្នឹងមិនអាចបាត់បានពីទូនទីរបស់រដ្ឋទេក្នុងវិស័យ digital ក៏ចឹងដែរគឺថាវាមានទូនទីមួយចំនួនជាទូនទីដែលរដ្ឋត្រូវដឹកមុខឲ្យជួយហើយពេលខ្លះវិស័យឯកជនលោកអាចដឹងរឿងថាវាមានបញ្ហាខ្លះយើងអាចលើកទៅអាហ្នឹងក៏ជា Reverse Innovation ដែរតែគាត់ថាក្នុងក្របខ័ណ្ឌមួយដែលរដ្ឋត្រូវជួយដែរខ្ញុំមិនមានអីច្រើនលើសនេះទេគ្រាន់តែថាសូមលើកទឹកចិត្តឲ្យមានការចូលរួមបន្តទៀតសម្រាប់ពេលនេះក៏ដូចជាទៅមុខទៀតបាទឬក៏កម្មវិធីផ្សេងទៀតហើយខ្ញុំនៅតែគូសរំលេចឡើងវិញហ្នឹងថាការចូលរួមរបស់យើងទាំងអស់គ្នានេះមិនមែនផ្ដល់ប្រយោជន៍មកបុគ្គលយើងផ្ទាល់ខ្លួនអ្នកអង្គុយហ្នឹងឬក៏ស្ថាប័នទេបាទប៉ុន្តែយើងត្រូវដាក់ចិត្តថាជាការចូលរួមមួយដើម្បីផ្ដល់ប្រយោជន៍ដល់សង្គមយើងទាំងមូលដល់អ្នកជំនាន់ក្រោយរបស់យើងបាទជាកូនរបស់យើងជាគ្រួសារជាជនរួមជាតិទាំងមូលដែលនឹងត្រូវការឱកាសគាត់ត្រូវការឱកាសហើយឱកាសមានគឺយើងជាអ្នកផ្ដល់ឲ្យគាត់មានតែបង្កើតបរិស្ថានដើម្បីឲ្យគាត់អាច grow បានហើយកាលណាឱកាសកាន់តែច្រើនពួកគាត់ក៏អាចទទួលកត្តាជោគជ័យនឹងវាមានខ្ពស់ដែរបាទអញ្ចឹងបាទតែបើឱកាសតិចកត្តាជោគជ័យក៏វាថយទៅតាមនឹងដែរអញ្ចឹងយើងទាំងអស់គ្នាម្ដាយមួយជើងគឺថាចូលរួមនេះគឺដើម្បីប្រយោជន៍រួមរបស់ប្រទេសទេបាទជារួមហើយបង្កើតបរិស្ថានមួយឲ្យឃើញថាទាំងអស់គ្នាខិតខំទាំងអស់គ្នាបាទចូលរួមទាំងអស់គ្នាមិនខ្ញុំដឹងថាយើងមានធុរកិច្ចស្នូលរបស់រៀងខ្លួនហើយប៉ុន្តែអាហ្នឹងវាផ្ដល់ប្រយោជន៍ផ្ទាល់របស់យើងប៉ុន្តែការចូលរួមជាការ social responsibility នេះមានរឿងមួយទៀតដែលយើងទាំងអស់គ្នាត្រូវចែកម្លែកពេលវេលាផ្ទាល់ខ្លួនបន្តិចទៅឲ្យនឹងដើម្បីឲ្យយើងនឹងអាចចែករំលែកអ្វីដែលយើងមាននឹងទៅដល់សង្គមផងដែរបាទនេះជាទស្សនៈមួយថាខ្ញុំដឹងថាយើងទាំងអស់គ្នាយល់ហើយប៉ុន្តែគ្រាន់តែថាខ្ញុំចង់គូសរំលេចបន្ថែមក្នុងន័យនឹងដើម្បីបានទទួលការគាំទ្រទៅមុខទៀតបាទអញ្ចឹងបាទកុំឲ្យពាក្យខ្មែរថាកុំឲ្យធ្លាក់ដៃបាទអញ្ចឹងយើងបន្តខំថានឹងមានរដូវកាលទី3ទី4
បន្តទៀតហើយការចូលរួមរបស់យើងមិនអាចបាត់បានបងប្អូនវិស័យឯកជនឈប់ចូលរួមលែងនឹងលែងមានកម្មវិធីនេះហើយបាទអញ្ចឹងណាបាទអញ្ចឹងយើងនឹងក្នុងនាមមជ្ឈមណ្ឌលក៏នឹងខិតខំថាធ្វើម៉េចសម្របសម្រួលឲ្យ solution ដែលបាននេះហ្នឹងឲ្យឃើញថាបានដោះស្រាយបញ្ហាមួយចំនួនមកផងដែរហើយក៏ឲ្យឃើញថាមានការលើកទឹកចិត្តអ្នកដែលបានចូលរួមនេះខ្ញុំមានចំណាប់អារម្មណ៍ក្នុងការបើកតែប៉ុណ្ណេះទេសូមទោស I speak in Khmer I hope you understand some of it yeah and ចឹង thank you សម្រាប់ការចូលរួមនៅថ្ងៃនេះហើយសូមជូនពរអាយដាមលោកជំទាវទាំងអស់និងលោកស្រីដែលបានចូលរួមនៅនេះសូមមានសុខភាពល្អកម្លាំងមាំមួនជោគជ័យក្នុងភារកិច្ចរៀងខ្លួនហើយជៀសឆ្ងាយឲ្យពីមិនដឹងជៀសអត់ទេពេលថាកូវីដដូចជាឆ្លងគ្រប់តែគ្នាហើយអស់ហើយបាទអញ្ចឹងគ្រាន់តែថាយើងនៅតែបន្តអនុវត្តនៅ measure មួយចំនួនទៅតាមលទ្ធភាពបាទប៉ុន្តែយើងទាំងអស់គ្នាបានចាក់វ៉ាក់តាំងឲ្យអស់ហើយខ្ញុំសង្ឃឹមថាយើងទាំងអស់គ្នានឹងឆ្លងផុតពីការលំបាកនៃ pandemic នេះតាមរយៈយើងបានចាក់វ៉ាក់សាំងបាទមិនមែនតាមរយៈការកិច្ចពី COVID ទេមានន័យថាយើងបានចាក់វ៉ាក់សាំងយើងរឹងមាំហើយយើងមានលទ្ធភាពក្នុងការរស់នៅជាមួយវាបាន living with COVID in a new normal បាទ new normal របស់យើងគឺយើងរៀបជួបគ្នាបន្តិចជាងមុនតាម online ខ្លះឥឡូវនេះកិច្ចការប្រជុំមួយចំនួនខ្ញុំគិតថាមិនដឹងថាវិស័យឯកជនតែដូចតែគ្នារដ្ឋឥឡូវស្ទឹងថាកិច្ចប្រជុំមួយចំនួនយើង online ហើយបាទយើង online ក្នុងន័យថាឥឡូវវាថ្នឹកក្នុងបញ្ហាតែមិនមែនរឿង COVID ទេរឿង traffic ទៀតពេលខ្លះបើមិនជាយើងប្រជុំ online មកព្រឹកហ្នឹងខ្ញុំអាចប្រជុំ2បានអញ្ចឹងណាកាលពីមុនប្រជុំបានតែ1ទេឥឡូវប្រជុំបាន2ហើយយើងអត់ខាតពេលក្នុងការធ្វើដំណើរចុះឡើង traffic មិនជួបបញ្ហា traffic អញ្ចឹងវាជា new normal របស់យើងអត់ដល់អា technology ហ្នឹងហើយខ្ញុំគិតថាពួកយើងមិនត្រឡប់ក្រោយមានន័យថាត្រឡប់ថាឈប់ប្រើវាវិញមានតែទៅមុខឯងអញ្ចឹងបច្ចេកវិទ្យានេះអត់ដើរទៅក្រោយទេក្នុងរយៈពេលតែខ្ញុំគិតថាក្នុងរយៈពេល10ទៅ20ឆ្នាំនេះវាមានតែទៅមុខហើយយើងទាំងអស់គ្នានឹងត្រូវរស់នៅជាមួយវាប្រើវាដើម្បីមានប្រយោជន៍ក្នុងការដោះស្រាយបញ្ហាប្រឈមរបស់យើងរាល់ថ្ងៃនេះបាទអញ្ចឹងខ្ញុំសូមបញ្ចប់ពីនេះហ្នឹងសូមអរគុណបាទសូមអរគុណយ៉ាងជ្រាលជ្រៅទៅដល់អាដាមបណ្ឌិតគង់ម៉ារីអនុរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងជាប្រធានក្រុមប្រឹក្សាភិបាលនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោដែលបានថ្លែងសង្កត់ថាបើកកម្មវិធីពន្យល់ពីសារៈប្រយោជន៍នៃកម្មវិធីនវានុវត្តន៍បញ្ច្រាស់ក៏ដូចជាការលើកទឹកចិត្តឲ្យធុរកិច្ចថ្មីប្រើទេពកោសល្យនិងភាពច្នៃប្រឌិតដើម្បីបង្វែរបញ្ហាប្រឈមរបស់ក្រុមហ៊ុនធំទៅជាដំណោះស្រាយគណៈពេលនេះដែរកម្មវិធីឈានចូលមកកាន់ការថតរូបអនុស្សាវរីយ៍ដូច្នេះខ្ញុំបាទសូមអញ្ជើញគណៈអធិបតីមេតាក្រោកឈរដើម្បីឲ្យក្រុមការងារផ្ដិតយករូបភាពបាទសូមអរគុណ
អង្គុយមកខាងមុខបានអត់ទោសអង្គវិធីជួយជួយអង្គុយខាងមុខដើម្បីបំពេញចន្លោះកៅអីដោយសារមានការចន្លោះប្រហោងតិចតួចបានសូមគោរពស្វាគមន៍ម្ដងទៀតចំពោះវត្តមានរបស់ឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាមកកាន់កម្មវិធីនវានុវត្តន៍បញ្ច្រាស់រដូវកាលទី2ជាកិច្ចបន្ទាប់ខ្ញុំបានសូមអញ្ជើញលោកអ៊ុំវ៉ាន់ថារិនអ្នកជំនាញអភិវឌ្ឍធុរកិច្ចថ្មីជាន់ខ្ពស់នៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីកម្ពុជាតេជោឡើងមកធ្វើបទបង្ហាញណែនាំអំពីកម្មវិធីនវានុវត្តន៍បញ្ច្រាស់រដូវកាលទី2បានសូមអញ្ជើញបាទសូមជម្រាបសួរអង្គពិធីខ្ញុំឈ្មោះអ៊ុំវ៉ាន់តារិតហើយថ្ងៃនេះខ្ញុំមានសេចក្តីរីករាយដែលនឹងធ្វើបទបង្ហាញអន្តិតកតនអំពីកម្មវិធីនវានុវត្តន៍បញ្ច្រាស់រដូវកាលទី2របស់យើងនេះបាទចឹងចំពោះមាតិកានៅក្នុងថ្ងៃនេះដែរយើងបែងចែកចេញជា3ទី1គឺតកតននឹងសាវតាក៏ដូចជាព័ត៌មានទូទៅមួយចំនួនការពីរដូវកាលទី1ដែលយើងបានធ្វើនៅចុងឆ្នាំ2020ហើយមាតិកាទី2គឺតាក់ទងនឹងកម្មវិធីសម្រាប់រដូវកាលទី2នេះហើយនឹងទី3ក៏នឹងណែនាំអំពីបទបង្ហាញចំណោទបញ្ហាទាំង5ដែលដៃគូក្រុមហ៊ុនធំបាន submit មកចូលរួមជាមួយយើងបានអញ្ចឹងបើសួរថាតើនវានុវត្តន៍បញ្ច្រាស់ជាអ្វីទៅគឺយើងជាកម្មវិធីមួយដែលយក model នៃការធ្វើនវានុវត្តន៍ហ្នឹងដោយបញ្ច្រាស់មានន័យថាយើងបដូរយើងមូតុកហ្នឹងឲ្យដោយសហការជាមួយនឹងក្រុមហ៊ុនធំឲ្យគាត់ខ្ជាក់នៅបញ្ហាចំណោទបញ្ហាហ្នឹងដែលជាសមិទ្ធកម្មដល់ធុរកិច្ចថ្មីដើម្បីគាត់យកបំបែកហើយអាចស្វែងរកដំណោះស្រាយណាមួយដែលអាចត្រូវចិត្តឬក៏ទៅទីផ្សារហ្នឹងហើយយើងបានធ្វើឬក៏ណែនាំកម្មវិធីនេះតាំងពីចុងឆ្នាំ2020នៅរដូវកាលទី1ហ្នឹងហើយគោលបំណងហ្នឹងគឺដើម្បីដោះស្រាយបញ្ហាពិតប្រាកដមួយក៏ដូចជាផ្ដល់ជាឱកាសជូនដល់ធុរកិច្ចយើងហ្នឹងឲ្យគាត់អាចស្វែងយល់អំពីបញ្ហានៃកាន់តែស៊ីជម្រៅដោយសារតាអ្នកនៅក្នុងវិស័យហ្នឹងគាត់បានប្រាប់ឬក៏បានបំហាញផ្លូវចឹងបាទចឹងជាសោកដាសម្រាប់រដូវកាលទី1វិញយើងទទួលបានចំណោទបញ្ហាសរុបចំនួន11ពីដៃគូសាជីវកម្មក្រុមហ៊ុនធំហ្នឹងចំនួន7ដោយតែបានបង្ហាញនេះអញ្ចឹងហើយលើកទី1ដែលយើងធ្វើហ្នឹងគឺយើងអត់បានផ្ដោតថាយើងធ្វើលើ fintech លើអីទេប៉ុន្តែជាភាពជាក់ស្ដែងនេះយើងឃើញមានការចូលរួមពីខាងវិស័យធនាគារក៏ដូចជាវិស័យហិរញ្ញវត្ថុនឹងច្រើនបាទចឹងសម្រាប់ឆ្នាំថ្មីនេះវិញដែរនៅរដូវកាលទី2យើងនឹងផ្ដោតយើងដោយសារតារបត់នៃការអភិវឌ្ឍរបស់ប្រទេសជាតិយើងផងហើយ fintech ត្រូវបានជា priority មួយដ៏សំខាន់ដែលរាជរដ្ឋាភិបាលបានកំណត់យកអញ្ចឹងប្រធានបទយើងសម្រាប់ឆ្នាំនេះគឺតាក់ទងនឹង fintech តែម្ដងហើយយើងផ្ដោតទាំងវិស័យធនាគារក៏ដូចជាវិស័យមិនមែនធនាគារហើយនឹងវិស័យហិរញ្ញវត្ថុបែបវិមជ្ឈការផងដែរ
សម្រាប់កម្មវិធីរដូវកាលទី2នេះវិញបើយើងបែងចែកយើងមានជា3កម្មវិធី3ដំណាក់កាលធំទី1គឺការចាប់ផ្ដើមគឺថ្ងៃនេះតែម្ដងដែលយើងអនុញ្ញាតឲ្យសាជីវកម្មក៏ដូចជាក្រុមហ៊ុនធំហ្នឹងគាត់នឹងខ្ជាក់នៅចំណោទបញ្ហាទាំងអស់ហ្នឹងហើយធុរជនក៏គាត់អាចនឹងជ្រើសរើសយកចំណោទមួយក្នុងចំណោទហ្នឹងក៏បានឬក៏គាត់ទៅបំបែកបន្ថែមក៏បានអញ្ចឹងមានន័យថាគាត់អត់ចាំបាច់ត្រូវតារើសតាចំណោទបញ្ហាទាំងអស់ហ្នឹងឯងគាត់អាចយកហ្នឹងទៅកច្រាំបន្ថែមរកមើលចំណុចណាដែលអាចថាទូជាងហ្នឹងឬក៏ជាក់លាក់ជាងហ្នឹងទៀតបានដែរបន្ទាប់ពីហ្នឹងទៅយើងនឹងមានជាកម្មវិធីកដាលហ្នឹងដែលយើងបែងចែកចេញជា2 round ទី1គឺជំរុំចាប់ផ្ដើម boot camp ដែលមានរយៈពេលត្រឹមតែ2សប្តាហ៍រយៈពេលខ្លីដែលក្រុមដែលយើងបាន short list គាត់នឹងអញ្ជើញចូលរួមវគ្គខ្លីហ្នឹងហើយតាមរយៈវគ្គខ្លីហ្នឹងគឺយើងនឹងជំរុះគាត់យកពាក់កណ្ដាលទៀតដើម្បីអាចគាត់បន្តទៅវគ្គពលឿនអាជីវកម្មហើយជាចុងបញ្ចប់យើងនឹងមានជា forward pitch day ដើម្បីផ្ដល់ឱកាសឲ្យគាត់បង្ហាញនៅគំនិតអាជីវកម្មរបស់គាត់ហ្នឹងហើយក៏ក្រុមការងារក៏នឹងអញ្ជើញដៃគូយើងនឹងឲ្យមកត្រឡប់មកវិញដើម្បីមកវិភាគថាតើមានដំណោះស្រាយណាមួយដែលគាត់អាចត្រូវចិត្តឬក៏អាចធ្វើការជាមួយគ្នាបានឬក៏អត់ចឹងជាគោលបំណងវិញយើងមាន4សំខាន់ទី1យើងចង់ដោះស្រាយបញ្ហាពិតប្រាកដដែលខាងសាជីវកម្មកំពុងតែជួបប្រទះទី2យើងចង់ផ្ដល់ឱកាសដល់ធុរជនដើម្បីអាចគាត់មានជាព័ត៌មានឬក៏ចំណេះដឹងដុំកពួនមួយក្នុងការស្វែងយល់អំពីបញ្ហាហ្នឹងហើយទី3គឺតាក់ទងនឹង match making ដើម្បីគូផ្គងរបស់គាត់ក៏ដូចជាបង្កើតឲ្យមានភាពប្រតិកលារវាងទាំងខាងធុរជនក៏ដូចជាខាងវិស័យឯកជនបាទសម្រាប់អ្នកចូលរួមរបស់យើងវិញយើងមានក្រុមគោលដៅគឺគាត់អាចជា start up ចុះឈ្មោះក៏បានអត់ទាន់ចុះឈ្មោះក៏បានឬក៏ក្រុមហ៊ុនឯកជនដែលគាត់កំពុងតែធ្វើលើវិស័យជា service provider លើវិស័យហ្នឹងតែម្ដងហើយយើងក៏បើកឱកាសដល់ innovator ដែលគាត់អាចថាជា working professional ធ្វើការលើវិស័យហ្នឹងច្រើនហើយឥឡូវគាត់ចង់បែកចាប់ផ្ដើមអីថ្មីមួយអញ្ចឹងក៏គាត់អាចចងក្រងជាក្រុមដើម្បីអាចចូលរួមកម្មវិធីយើងបានដែរហើយក្រុមគោលដៅមួយទៀតគឺជាសិស្សនិស្សិតរបស់យើងដែរបាទនេះជា graphic ដែលយើងបង្ហាញអំពីផែនទីដំណើររបស់ភាពជាសហគ្រិនភាពអញ្ចឹងសម្រាប់យើងបែងចែកចេញជា3គឺទី1គឺការ validate idea របស់គាត់ហ្នឹងតើ idea របស់គាត់ហ្នឹងពិតជា reflect ទៅ problem ឬក៏អត់ទី2គឺបន្ទាប់ពីគាត់មានជា MVP អីហ្នឹងហើយគាត់ចូលទីផ្សារហ្នឹងតើគាត់អាចទាញយកចំណែកណាមួយរបស់ទីផ្សារដើម្បីអាចឲ្យមាន product market fit នឹងអត់ហើយទី3គឺវគ្គដែលគាត់ត្រូវ scale up អញ្ចឹងសម្រាប់ reverse innovation វិញយើងផ្ដោតលើលេខ1លេខ2លេខ3នេះមានន័យថាយើងសម្រួលដល់នវានុវត្តជនដោយបញ្ហាចំណោទបញ្ហាហ្នឹងគឺត្រូវបានផ្ដល់ជូនឬក៏បានណែនាំខ្លះហើយអញ្ចឹងគាត់នឹងចំណេញពេលវេលាមួយចំនួនដោយមិនចាំបាច់សម័យរកបញ្ហាហើយជាមួយនឹងកិច្ចសហការជាមួយនឹងដៃគូរបស់យើងគឺគាត់ក៏មានអាចទទួលបានធនធានមួយចំនួនក្នុងការស្វែងយល់បន្ថែមឬក៏ជីកសួរព័ត៌មានបន្ថែមតាក់ទងលើបញ្ហាដែលគាត់បានជ្រើសរើសនឹងខ្ញុំចង់ណែនាំអំពី ecosystem ដៃគូពាក់ព័ន្ធដែលបានចូលរួមជាមួយនឹងកម្មវិធីរបស់យើងដែរដែលគាត់បានបន្ថែមគុណតម្លៃដើម្បីធានាថាកម្មវិធីរបស់យើងនឹងអនុវត្តទៅឲ្យមានភាពទូលំទូលាយអញ្ចឹងទាំងអស់នេះគឺជាតួអង្គទាំងអស់អញ្ចឹងយើងមានខាងក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុក៏ដូចជា Techo Startup Center ជាអ្នករៀបចំកម្មវិធីដែលមានការសហការពីសមាគម ABC ក៏ដូចជាសហគ្រិនខ្មែរហើយយើងក៏មានជា sponsor ពីខាងវិស័យធនាគារក្តីចំនួន5តួអង្គទៀតហើយក៏មានជា service provider មួយចំនួនដែលគាត់ផ្ដល់ជា in kind support ដែលអាចធ្វើជា mentor ជូនដល់ក្រុមធុរកិច្ចជនរបស់យើងហើយក៏មានជាបណ្ដាញសាកលវិទ្យាល័យដែលគាត់បានជួយផ្សព្វផ្សាយកម្មវិធីរបស់យើងនឹងជូនដល់សិស្សនិស្សិតរបស់គាត់ក្នុងការដាក់ពាក្យដែរបាទសម្រាប់កម្មវិធីយើងវិញយើងនឹងផ្ដល់ជូនដល់អ្នកចូលរួមនៅ
ការគ្រប់គ្រងមួយចំនួនឧទាហរណ៍ដូចជាការបដិបដាលគាត់ទទួលបាន mentorship ពី expert មួយចំនួនយើងក៏ផ្ដល់ជា office space ក៏ដូចជា infrastructure support មួយចំនួនហើយមួយទៀតក៏យើងបានមានជាមូលនិធិជូនគាត់សម្រាប់គាត់អាចធ្វើ prototype ឬក៏បង្កើតយកទៅពង្រីកគំនិតអាជីវកម្មរបស់គាត់ដែរអញ្ចឹងនេះជាព័ត៌មានលម្អិតមួយចំនួនអញ្ចឹងយើងមានការទទួលបាន mentorship យើងមាន co-working space នៅ TSC នេះស្រាប់ក៏ដូចជាបច្ចេកវិទ្យាមួយចំនួនដែលខាងក្រុមការងារនៅដែលជួ startup មានដូចជាខ្មែរ OCR ឬក៏ EKYC integration អញ្ចឹងបាទហើយនេះជាទឹកប្រាក់មួយចំនួនដែលយើងបកគលជូនធីមមួយនៅពេលដែលគាត់ចូលនៅវគ្គទី1និងទី2របស់យើងបាទអញ្ចឹងសម្រាប់ប្រាក់រង្វាន់ចុងក្រោយវិញអញ្ចឹងយើងនឹងជ្រើសរើសយក3ក្រុមដែលក្រុមទី1គាត់នឹងទទួលបាន40លានរៀលក្រុមទី2 30លានរៀលនិងក្រុមទី3ចំនួន20លានរៀលហើយប្រាក់រង្វាន់ទាំងអស់នេះក៏ជាការចូលរួមពីដៃគូ sponsor របស់យើងដែលបានឧបត្ថម្ភដល់កម្មវិធីដែរបាទអញ្ចឹងនេះជាព័ត៌មានមួយចំនួនអញ្ចឹងថ្ងៃនេះយើងនៅ Reverse Pitch Day នេះហើយយើងនឹងឈប់ទទួលពាក្យត្រឹមថ្ងៃ9ខែកញ្ញាយើងនឹងប្រកាសលទ្ធផលនៅថ្ងៃ15ហើយយើងនឹងចាប់ផ្ដើមជំរុំចាប់ផ្ដើមរយៈពេល2សប្តាហ៍ហ្នឹងនៅអាទិត្យទី3និងអាទិត្យទី4ខែកញ្ញានេះហើយអ្នកដែលគាត់នឹងសម្រាំងមកជាន់ទៀតគាត់នឹងបន្តទៅវគ្គទី2បាទហើយកម្មវិធីធំរបស់យើងដែលបញ្ចប់ Forward Pitch Day ហ្នឹងនឹងគ្រោងនឹងធ្វើនៅដើមខែ12អញ្ចឹងនេះខ្ញុំបានបង្ហាញមិញហើយអញ្ចឹងនៅថ្ងៃនេះដែរ Reverse Pitch Day របស់យើងនេះនឹងមានអ្នកចូលរួមចំនួន5ស្ថាប័នហើយយើងនឹងធ្វើទម្រង់ជាបទបង្ហាញ pitching អញ្ចឹងធម្មតាយើងឃើញតែ start up ឯគាត់ pitch ប៉ុន្តែលើកនេះយើងនឹងឃើញដៃគូក្រុមហ៊ុនធំៗរបស់យើងនឹងចូលរួមបង្ហាញអំពីចំណោទបញ្ហារបស់គាត់អញ្ចឹងគាត់នឹងមានពេលវេលា10នាទីហើយនឹងមាន Q&A រយៈពេល5នាទីបន្ទាប់ទៀតអញ្ចឹងខ្ញុំចង់សូមណែនាំអំពី round ទី1ដែរមានន័យថាបន្ទាប់ពីយើង short list ពួកគាត់ហើយអញ្ចឹង20ក្រុមដែលយើងនឹង short list ហ្នឹងគាត់នឹងចូលរួមកម្មវិធីរយៈពេល2សប្តាហ៍ហ្នឹងហើយយើងអ្វីដែលយើងផ្ដោតគឺយើងផ្ដោតលើ3ចំណុចទី1គឺយើងចង់មើល problem solution fit របស់គាត់ពិតជា fit មួយគ្នាល្អអត់ហើយយើងនឹងជួយគាត់ក្នុងការធ្វើ prototype មួយចំនួនក៏ដូចជាធ្វើជា market research ដើម្បី validate ថាដំណោះស្រាយបញ្ហាដែលគាត់រើសហ្នឹងក៏ដូចជាដំណោះស្រាយហ្នឹងពិតជាមានសក្តានុពលទីផ្សារមែនឬក៏អត់បាទអញ្ចឹងបន្ទាប់ពីគាត់បានចប់ round ទី1យើងជំរុះយក10ក្រុមអញ្ចឹងក្រុមទាំង10ហ្នឹងនឹងឡើងមកដល់ round ទី2នេះហើយក្នុង round ទី2នេះវិញដែរគឺយើងនឹងផ្ដោតលើការផ្ដល់ជា group training ជូនទៅគាត់ក៏ដូចជាផ្ដល់ mentor dedicate ទៅគាត់អញ្ចឹងគាត់អាចសួរនាំឬក៏ស្វែងរកយោបល់អីចឹងហើយយើងក៏មានសហគ្រិនប្រចាំការចំនួន5រូបក្នុងការឲ្យគាត់អាចស្វែងរកយោបល់ការគ្រប់គ្រងដែរបាទដល់ពេលថ្ងៃបញ្ចប់របស់យើងនៅដើមខែ12វិញគឺយើងនឹងមាន forward pitch day ហើយយើងនឹងរៀបជាទ្រង់ទ្រាយធំជាងនេះដើម្បីអាចឲ្យសាធារណជនអាចអញ្ជើញចូលរួមហើយក្រុមទាំង3ហ្នឹងគាត់នឹងទទួលបានប្រាក់រង្វាន់ដោយតែខ្ញុំបានលើកឡើងពីដើមទីkey date នេះខ្ញុំអាច skip បានដូចបង្ហាញមិញដែរហើយអញ្ចឹងដល់វគ្គទី3នៅក្នុងថ្ងៃ reverse pitch day នេះវិញយើងមានក្រុមហ៊ុនដៃគូចំនួន5មានពី Wing Bank ពីសមាគម CMA ពីខាងក្រុមហ៊ុន Credit Bureau Cambodia ហើយនឹងមីក្រូហិរញ្ញវត្ថុ AMK ក៏ដូចជាក្រុមហ៊ុនធានារ៉ាប់រង FWD Cambodia អញ្ចឹងគាត់នឹងមកលើកពីបទពីបញ្ហាចោតរបស់គាត់ដែលប្រធានបទមានដូចបានបង្ហាញលើ slide នេះអញ្ចឹងបាទអញ្ចឹងភាគច្រើនតាក់ទងនឹងរឿងទិន្នន័យអ្នកប្រើប្រាស់ក៏ដូចជាតើធ្វើម៉េចដើម្បីយើងអាចពង្រីកវិសាលភាពរបស់សេវាកម្មរបស់យើងនឹងជូនទៅដល់អតិថិជនគោលដៅដែលគាត់ under bank ឬក៏គាត់ unbank នឹងបាទអញ្ចឹងខ្ញុំសូម
បកលឱកាសនេះជូនទៅខាងពិធីករវិញបាទ សូមអរគុណទៅដល់លោកអ៊ុំវ៉ាន់ថារិតអ្នកជំនាញអភិវឌ្ឍធុរកិច្ចថ្មីជាន់ខ្ពស់នៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដៃជោដែលបានធ្វើបទបង្ហាញណែនាំអំពីកម្មវិធីនវានុវត្តន៍បញ្ច្រាស់ជូនអង្គពិធីទាំងមូលជាកិច្ចបន្តខ្ញុំបានសូមអនុញ្ញាតធ្វើការប្រកាសពីសមាជិករបស់វាគ្មិនកិត្តិយសដើម្បីធ្វើបទបង្ហាញអំពីចំណោទបញ្ហាដែលមានវត្តមាននៅក្នុងកម្មវិធីថ្ងៃនេះដូចតទៅចំណោទបញ្ហាទី1នឹងត្រូវបានធ្វើបទបង្ហាញដោយលោក Raymond Dennis Godo Cabrera នាយកគ្រប់គ្រងអាជីវកម្មខ្នាតតូចនិងមធ្យមនៃធនាគារវិញចំណោទបញ្ហាទី2នឹងត្រូវបានធ្វើបទបង្ហាញដោយលោក Prahanta Prahan ប្រធាននាយកដ្ឋានកិច្ចការស្រាវជ្រាវនិងអភិវឌ្ឍន៍នៃក្រុមហ៊ុន Credit Bureau Cambodia ចំណោទបញ្ហាទី3នឹងត្រូវបានធ្វើបទបង្ហាញដោយលោក ឡាចប៊ុនថាប្រធានផ្នែកព័ត៌មានវិទ្យានៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជា CMA ចំណោទបញ្ហាទី4នឹងត្រូវបានធ្វើបទបង្ហាញដោយលោក P វាសនានាយកប្រតិបត្តិធនាគារ Digital និងបានទូទាត់នៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ចំណោទបញ្ហាទី5នឹងត្រូវបានធ្វើបទបង្ហាញដោយលោកអ៊ីតឌីម៉ង់នាយកផ្នែក Digital និងបច្ចេកវិទ្យានៃក្រុមហ៊ុនធានារ៉ាប់រង FWD Cambodia ដូច្នេះខ្ញុំបាទសូមអញ្ជើញលោក Raymond Dennis Godo Cabrera នាយកគ្រប់គ្រងអាជីវកម្មខ្នាតតូចនិងមធ្យមនៃធនាគារវិញឡើងមកធ្វើបទបង្ហាញអំពីចំណោទបញ្ហាទី1 I would like to invite Mr. Raymond Dennis Godo Cabrera SME Business Director of Wing Bank to present the first challenge. Thank you. Okay. Hi, good morning, everyone. I'm here today to present on behalf of Wing Bank in terms of the challenge that we'd like to highlight. Before I start sharing the problem statement, I would just like to share a few things about Wing, right? Okay. So for Wing Bank, our main vision essentially is to provide every Cambodian convenient access to digital solutions, right? To improve the daily lives of Cambodians. That's our main goal. We've been in the market for over 13 years. Let me just share you some key highlights. I'll just highlight 3 points in the existence of Wing. So we launched in 2009. Today, in 2022, essentially we have revolutionized or changed our business, right? At the beginning of Wing, essentially, just to give a key highlight on the first point is we started out with the agent network. Essentially, these agents facilitate assisted digital transactions of domestic transfers within Cambodia. Our second key highlight, essentially, which I would like to point out here, essentially, is from assisted digital transaction services, we ventured into digital payments, whereby we enable consumers with their Wing apps, essentially, to facilitate transactions by themselves. And thirdly, as of recent, last year, we were issued to be officially a commercial bank. And this year, we launched our branches. So I will share you the challenges that we face, as well as how we've grown. Okay. Just to highlight some success from Wing side, so just to, one of the main things essentially is from the agent network. Agent network we have now, we started off with a few hundred back in 2009. Now we're at 11,000 agents nationwide in all provinces of Cambodia up to the commune level, which we have 100% coverage. But throughout these 13 years, essentially, we've only been successful due to our partnerships. For our corporate partners, essentially MFIs, financial institutions, and others. Okay, now here I will share with you the main challenges in the SME sector. I'll break down these slides into 3. One is the overview. The second one would be I'll be identifying our problem statement.
and third, the criteria. Sorry. Okay. So for the main challenges that we face, essentially not just Wing, but Cambodia, we know that Cambodia's economic growth from 2010 to 2019 was at a constant of about 7% annually, driven by the major sectors in garments, tourism, construction, and agriculture, right? However, in recent years, in 2020 and 2021, the COVID-19 pandemic has, of course, affected that growth to negative 3% as of 2021. Now, since the pandemic, the outcome has created issues, not for everyone, especially for SMEs. SMEs and MSMEs. So essentially, that the main challenge is limited access to finance, the lack of customers. So a lot of these SMEs lost their customers because, especially for example, the tourism sector, less tourists were coming in, of course. So a lot of the businesses, they are affected with business closures, customers not being able to have the same spending power, unemployment, which affected as well for the last 2 years. Now, below you can see that these SMEs face multitude of challenges, as a lot of these SMEs are striving to recover for the last 2 years, right? And essentially, one of the main challenges is scaling to reach SMEs. The root challenge that we see essentially is, for SMEs, we need to be able to educate and provide solutions. We need to address two things. The first thing is we need to educate. I mean, there's a lot of promoting of financial literacy, but essentially to educate financial literacy and digital literacy. So I highlight these 2 points essentially because first, financial literacy essentially is to educate these SMEs to help them with their basic finances, budgeting, making sure that if they have loans, they pay on time so that their credit score won't be affected in the future. For digital literacy, we also highlight this because there are a lot of startups, banks, other platforms that are in the digital space. But however, at times, these SMEs are either overwhelmed with the information or it's simply that they still don't understand it. So it takes a lot of effort to educate essentially SMEs and MSMEs. Okay, now the two main challenges that I mentioned in terms of educating on digital and financial literacy. I just want to highlight, what Wing has been doing, but even though we've been doing this, we still face some challenges, right? So here on the point one, based on our vision, what we're trying to provide is digital solutions that are relevant to our customers, which is one is our SME sector. So the first point, I clubbed into one point is what we do is we try to provide technology, access to technology, and access to market. So when you say access to technology, essentially these are innovations that we develop, that we provide and help the businesses of SMEs. And access to market essentially is these SMEs to be able to leverage our base, the base that I mentioned earlier, whether it's our customer base or agent base and so on. Now, what we've done in first point is we continue to educate SMEs by providing multiple technology platforms to SMEs. However, how we do this is a lot of it uses a lot of manpower resources, right? So it's very costly for us to go down to the market and go one-on-one or to educate essentially these SMEs. So just to highlight what I mean here in terms of what we give access to technologies, for the first point, for example, as Wing Bank, when we approach SMEs, what we provide to them is one of the technologies is we facilitate we facilitate QR code payments
which we provide these SMEs Wing Bank KHQR. So this KHQR, essentially how it helps is it helps these SMEs able to collect or get payments through multiple bank apps consolidated into one QR code, right? That's from a technology perspective. Now, from a access to market, it provides access to, since the KHQR allows multiple banks to scan and pay, then essentially that's the market that they're able to tap, whether other banks, other customers, or even international payments, because we too have Alipay and WeChat for the tourism sector. And the third bullet point here is where we've also ventured is, in terms of access technology, is we've ventured into providing Q-commerce or e-commerce. Q-commerce essentially is quick commerce or on-demand delivery service. So at the same SME, what we provide is we create, for example, these SMEs, we create a virtual store for SMEs to list their products and essentially create a virtual store to have our customers order order the goods from our platform. And then since we provide a Q-commerce service, we do on-demand deliveries, or we do the fulfillment. We also employ essentially delivery drivers. And the market, for this Q-commerce, how do we provide access to local markets? Essentially, we've now expanded into multiple provinces, right? 8 cities. And just think of it as, let's say, if you're an SME, especially through the situation of COVID afterwards, how you're trying to recover. When you're, let's say, for example, an SME that only caters to a certain commune. So how it benefits in terms of the Q-commerce is maybe instead of just catering to my commune, I can now sell to the next commune and the one nearby. So essentially, it expands my market of customers to sell my products to. Okay, and all this, access to technology and access to market, essentially, the second point here is what we provide is access to finance, which has changed for us for 2022, because essentially, since we are now a commercial bank, then we can offer loans to these SMEs. And why we built these technologies, these platforms, essentially, is for us to be able to help SMEs and be able to provide financial assistance to them directly. That's why we have also ventured into becoming a full commercial bank. So from access to finance, what are we providing to these SMEs? Essentially, we provide loans. If they're using our payroll, we can provide salary advance to these SMEs as well. So essentially, what we're trying to do is for these SMEs to leverage the technology that we provide and the market that we have. Okay. Now, which leads me to the problem statement. Although in the previous slide, I've shared with you what Wing has been doing. The main challenge for us is essentially being able to fully scale. Because as I mentioned, how do we engage with these SMEs or micro SMEs? We have a team across all provinces essentially to go out into the market. So the channels are direct, but it's not scalable, right? You can hire, if you want to reach all SMEs registered is over 500K, essentially what you need to do is hire more people, which will be costly. Secondly, you can have them come to your branches, but again, what we need to be able to do is find a way. The problem statement is how can Wing scale in educating financial and digital literacy to SMEs? I think that's, if we're able to address this, if we're able to address educating financial and digital literacy, then these SMEs can leverage the technology that I mentioned. They can leverage the market that we provide, not just from Wing actually. I think this covers for a lot of the co-sponsors here as well. Okay. Now, from the problem statement, this is the criteria, but I leave it open to interpretation as well. The first one is, since we're trying to scale in terms of educating SMEs and MSMEs,
the solutions can utilize both digital and offline channels, right? It could be a innovative technological solution as well as maybe just additional channels to open up for offline. Because the second criteria essentially is the solution should be able to address one-to-many to scale reach to SMEs. Because as I mentioned, the challenge that we have is it's 1:1, right? A lot of it is 1:1, whereby our merchant teams go out into the market and meet these SMEs, MSMEs one-on-one. So if we're able to find a scalable way to educate, then the transition of being able to leverage the technologies and market that we provide, or the finance even, will be easier for these SMEs. So the main result that we want to achieve here is result in the increased adoption of leveraging Wing technological solutions in the space of the products that we provided that I mentioned earlier, which is cash management, payments, e-commerce, and financial services. I'd like to conclude the challenge that I stated, and I wish luck to all the participants, as well as we're looking forward to seeing what the results will be. Thank you. សូមអរគុណទៅដល់លោក Raymond Dennis Godo Cabrera នាយកគ្រប់គ្រងអាជីវកម្មខ្នាតតូចនិងមធ្យមនៃធនាគារ Wing ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីចំណប់បញ្ហារបស់ខ្លួន Thank you Mr. Raymond Dennis Godo Cabrera SME Business Director of Wing Bank for a thorough presentation of the first challenge ជាកិច្ចបន្ទាប់ខ្ញុំបាទសូមអញ្ជើញលោក Prahanta Pradhan ប្រធាននាយកដ្ឋានកិច្ចការស្រាវជ្រាវនិងអភិវឌ្ឍន៍នៃក្រុមហ៊ុន Credit Bureau Cambodia ឡើងមកធ្វើបទបង្ហាញអំពីចំណប់បញ្ហាទី2 Next I would like to invite Mr. Prahanta Pradhan Head of Research and Development of Credit Bureau Cambodia to present the second challenge. Thank you. Excellencies, ladies and gentlemen, good morning. Good morning, everyone. And I'm Prashanta Pradhan from Credit Bureau Cambodia, and I'm very pleased to be here presenting CBC's Reverse Innovation Challenges in the second cohort, after we also participated in the first cohort in 2022. So first, I'll just give a very quick introduction to CBC, and then move on to the two challenges that we have. One is on SME credit scoring, and the other one is on alternative credit self-reporting. I think it's not moving. Okay. So Credit Bureau Cambodia is a private company that offers credit reporting service to Cambodians under the PROCAS on credit reporting from the National Bank of Cambodia. So it's actually a key financial infrastructure in the country, and it was established in 2012. So basically 2022 also marks a decade of credit reporting in Cambodia. So this year is also the 10th year anniversary of CBC. So while we started from very humble beginnings, today we cater to 181 financial institutions comprising all commercial banks, specialized banks, MDIs, MFIs, leasing companies, and a number of rural credit institutions as well. And we have comprehensive credit reporting data of more than 7 million borrowers in the country. So just to talk a bit about the solutions. I think it's okay. So just to provide a very quick overview on the solutions we provide to financial institutions. So as CBC, we provide solutions that are targeted for the financial institutions as well as to consumers. So to the financial institutions, we provide a range of credit reports, like consumer credit report and commercial credit report, and credit score as K-score. So these reports and scores are basically aimed at enabling the lenders to access critical information that helps them assess the credit worthiness and risk assessment of the borrowers, and thus they can
make the loan decisions faster. So these solutions are directly aimed at managing the risk, at the same time also to promoting access to finance and financial inclusion in the country. And additionally, we also have our range of, as a data analytics company, right, as a data technology company, we also provide very advanced analytics-enabled strategic dashboards for senior and mid-executives from the financial institutions to conduct different kind of strategic and tactical planning and decisions. And additionally, there are also like a lot of other monitoring services which we offer to financial institutions to track credit risks at individual, institutional, and portfolio and industry levels as well. So on the consumer front, we offer CBC Mobile, which was launched in November 2020. So I can say that this is Cambodia's first and probably the only digital platform that can offer integrated financial health check, as it's the only platform where you can check your credit report, check your credit score, and also receive personal credit monitoring alerts. So I would also like to share that like one credit report is free for every Cambodian. So I think every Cambodian should download the mobile app and activate remotely. You don't need to come to CBC office. We have digitally, remotely enabled KYC activation process, and you can check your credit report for free, right? At least one is free per year. And of course, if you're more active in credit market, you can also subscribe to our packages and receive your K score and also receive credit monitoring alerts. So CBC is very committed to financial inclusion. With being a credit bureau and a credit reporting service provider, the ultimate mandate, always links to access to finance and financial inclusion, while we provide critical information to lenders and also enable to manage credit risks at individual, institutional, and industry levels. But ultimately, we all hope that it leads to is access to finance, better access to finance, access to credit, and financial inclusion for the whole country, right? So that is, anyways, the core mandate of, the core ultimate mandate of any bureau operation. And more now, we are also trying to see how we can cater to the segment of customers that are unserved or underserved by the formal financial sector. So I think some of the challenges are also focused around this segment. And additionally, in addition to financial inclusion in terms of just not only credit, but we also are committed to support financial inclusion beyond credit, right? So, in December 2021, we also officially announced a commitment of $1 million for our 5-year roadmap in support of the National Financial Inclusion Strategy of the National Bank of Cambodia. And I think, so we have already started some of the initiatives under that, and which we'll also be communicating over time. So with this short introduction, let me move to our first challenge. It's on SME credit scoring. So we all know that SMEs are very important in the Cambodian economy. So I think more than 90% or even more than 95% of the businesses in Cambodia are SMEs, and they contribute to a very large share of employment and GDP in the country. Having said this, we also know that most of SMEs start with personal savings or contributions from friends and family. And when they start, most of the SMEs do not already have access to credit, so they do not have a formal credit history, or we can say it's at least limited. So now the question is, how we can help them build, their more elaborate credit history, or provide some analytic solutions that can enable faster, affordable, and convenient access to finance for SMEs in Cambodia. So the basic situation is that most of the SMEs or the SME owners may have limited credit history, and which also means that when they apply for loans, there's a chance that there's a lot of documentary requirements for them, which also takes more time and effort, more time and financial cost for the SMEs to prepare those documents, and also for the lenders to do the assessments, using those documents. So overall, this increases the transaction cost of borrowing or lending, from whichever side we're looking at it. And and this also leaves some room for increasing the efficiency of credit underwriting process for SMEs. And we also see that there are tendencies, because of this situation or because of this challenge, there is a tendency for lenders to also ask for collateral, or even guarantees or other kinds of security when they are not able to assess the risks properly. So one way to
So one way to solve this, or at least minimize this problem, is to develop an SME credit score. So this is also our challenge, one of the challenges for the Reverse Innovation Program. So basically, an SME credit score will typically be a credit score that factors in credit history of the SME business itself and the SME owner, right? So this is very unique about SMEs, compared to like some of the corporate entities, right? So you have to factor in the history of financial information of both the SME business and the SME owner. And because SMEs also tend to have limited credit history in many cases, at least when they're starting, so we also think that any kind of credit score for SME should also factor in some additional financial and business information on the business itself, which is not in addition to the credit history. So that will be the core, core requirement or core expectations of how the SME score should be built. And of course, we want the score to be very applicable to the Cambodian market and very suitable for Cambodian SMEs, and something that can be adopted at scale by the lenders in Cambodia as well. So this is our first challenge. So let me move on to the next challenge. So it's alternative credit self-reporting for financial inclusion. So as I also mentioned earlier, it's been like 10 years of credit reporting operations in Cambodia, and also marking the 10th anniversary of CBC this year. So, of course, initially there was only a small group of financial institutions to whom, we catered, but today there are 181 financial institutions, which is like almost the entire financial industry in the country. So, and right now we cover majority of the, we have data of 7 million borrowers, more than 7 million borrowers, and this covers like more than 60%, so more than 60%, or even, I think the number could be even higher now, of the adult population. So basically our database covers most of the adult population in the country. And our data is mainly coming from the data reported by financial institutions, like the formal financial institutions regulated by NBC. But while we have come a long way in promoting access to finance for Cambodians, we also see that there's still a small share of customers or population in the country who are not yet covered under the credit reporting system. So because they do not have a formal loan, which could be because they are young people who just enter the age of formal borrowing, or they could be some other customer segments who have mainly relied on informal lending, or maybe they've never borrowed before. So, but it's really important that we bring all customer segments to the formal within the data of the formal credit reporting network, because this is really important for them to enable access to finance, and that is like a very important step for them to formally access, to access formal credit as well. So it's really important from a financial inclusion perspective, and also access to finance perspective, to have an inclusive financial system in the country. So, while we see that they don't have any credit history, well, they don't have any data that is reported from the banks, but they do have a lot of other information, for example, like bill payments, which they have to make on a monthly or at least on a regular basis. So for example, like the electricity payments, which has to be paid on a monthly basis, or water bill payments, which has to be paid at least once a few months regularly, or telephone bill payments, or internet service provider bills. So, we've seen, and also there are a lot of cases from around the world, like, especially in many markets, where these kind of payment information can actually be collected or reported, and they can be analyzed and also modeled to feed into the credit reporting database. And in fact, even though you do not have a loan from a formal bank or a financial institution, you can still build your credit history and have a credit report. And this can really be a game changer for many Cambodians, to have a formal credit history. So this is the challenge, and so basically this will really be very critical for the new to credit customers. So how we enable them to build like a credit profile and reduce the barriers to access to finance for them. So basically the solution that we are, we would like to provide, we expect, under this challenge is to build like a web-based platform. Either it could be a web-based platform or a mobile app that can actually enable consumers to self-report their bill payment information. So it could be like, for example, like uploading
like the bill receipts or any other documents that can support to show that you paid the bills that are under the regular, that are the regular bill payments that you do. And of course, those bills should be like credible financial bills or financial information that can actually be used to build credit history, like some of the examples I mentioned earlier. And then, so basically the whole idea is like to empower all those customers to self-report the data, and which can actually be extracted into a database, and that can be fed into a credit reporting database. And ultimately, this can be used to build their credit profiles or credit reports or even credit scores. So this way, we hope that we can really make an inclusive credit reporting ecosystem in the country, and I think this is the second challenge. So I think with these two challenges, I think that's all from my presentation today. And if there's any questions, I can take as well. Thank you. Thank you. Okay. So there is a question from our viewer. So the question is, how can we know if the self-reporting credit is accurate? Sorry, could you repeat that question, please? How can we know if the self-reporting credit is accurate? Accurate, okay. Yeah. So, yeah, I think that's why, I think that'll be a part of the solution where we need, that's why, it cannot be just a customer reporting that, oh, I paid this bill, all right, so we need evidence for that. That's why, bill payment receipts or something, which are, and also we have to limit like what kind of bills we are accepting, right? It cannot be just anything. So that'll be a part of the challenge, right? And that's what we need to address. But of course, it'll be a bit trickier than when the banks report it. Thank you. Thank you. Thank you. សូមអរគុណទៅដល់លោកប្រហន្តាប្រហាន់ប្រធាននាយកដ្ឋានកិច្ចការស្រាវជ្រាវនិងអភិវឌ្ឍនៃក្រុមហ៊ុន Credit Bureau Cambodia ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីចំណោទបញ្ហារបស់ខ្លួន Thank you Mr. Prahanta Prahan, Head of Research and Development of Credit Bureau Cambodia, for a thorough presentation of the second challenge. ជាកិច្ចបន្ទាប់ខ្ញុំបាទសូមអញ្ជើញលោកឡាចប៊ុនថាប្រធានផ្នែកព័ត៌មានវិទ្យានៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជា CMA ឡើងមកធ្វើបទបង្ហាញអំពីចំណោទបញ្ហាទី3សូមអរគុណបាទមុនដំបូងខ្ញុំសូមជម្រាបសួរដល់អ្នកទាំងអស់គ្នាបាទខ្ញុំឈ្មោះប៊ុនថាបាទមកពីសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបាទសម្រាប់ថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញបញ្ច្រាស់មួយតាក់ទងទៅនឹងចំណោទបញ្ហាកម្ចីច្បាស់បាទបាទអញ្ចឹងមុននឹងចាប់ផ្ដើមចូលដល់ចំណោទបញ្ហាខ្ញុំសូមធ្វើការណែនាំពីសមាគមមីក្រូហិរញ្ញវត្ថុបន្តិចបាទសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាគឺជាសមាគមវិជ្ជាជីវៈមួយដែលមិនស្វែងរកប្រាក់ចំណេញបាទហើយគោលបំណងនៃសមាគមគឺលើកកម្ពស់ការទទួលបាននៅសេវាហិរញ្ញវត្ថុប្រកបដោយសម្បូរបែបតាមរយៈការប្រព័ន្ធហិរញ្ញវត្ថុដែលប្រកបដោយនិរន្តរភាពបាទហើយមួយទៀតដែរតកតងទៅនឹងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាគឺបានកើតឡើងតាំងពីឆ្នាំ2002ហើយបានចុះបញ្ជីនៅឆ្នាំ2004បាទហើយនៅក្នុងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាគឺមានសមាជិកចំនួន122ស្ថាប័នដែល122ស្ថាប័នហ្នឹងគឺមានគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលទទួលប្រាក់បញ្ញើគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលមិនទទួលប្រាក់បញ្ញើបូករួមទាំងគ្រឹះស្ថានភេទសន្យាហិរញ្ញវត្ថុនិងគ្រឹះស្ថានឥណទានជនបទនៅក្នុងនោះដែរក៏មានគ្រឹះស្ថានធនាគារមួយចំនួនផងដែរបាទ
អញ្ចឹងពេលសកកម្មរបស់សមាគមមីក្រូហិរញ្ញវត្ថុគឺក្នុងដើរតួជាអ្នកសម្របសម្រួលដើម្បីឲ្យថាវិស័យមីក្រូហិរញ្ញវត្ថុទទួលបាននៅស្ថិរភាពអញ្ចឹងចូលដល់ចំណោទបញ្ហាដែលលើកឡើងដោយខាងក្រុមសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាដែលយើងជួបប្រទះបញ្ហាកន្លងមកតាក់ទងទៅនឹងសេវាកម្ចីដែលព័ត៌មានមួយចំនួនគឺយើងទទួលបានអត់ច្បាស់លាស់អញ្ចឹងយើងចង់ដោះស្រាយតាក់ទងទៅនឹងបញ្ហាព័ត៌មានកម្ចីអញ្ចឹងបញ្ហាដែលយើងតែងតែជួបជាក់ស្ដែងអញ្ចឹងបញ្ហាដែលយើងជួបជាក់ស្ដែងគឺមានភាពស្មុគស្មាញតាក់ទងទៅនឹងព័ត៌មានមួយចំនួនក្នុងការផ្ដល់កម្ចីព័ត៌មានខ្លះឯកសារខ្លះវាច្រើនមែនតើធ្វើឲ្យអ្នកដែលចាប់ផ្ដើមស្នើសុំកម្ចីហ្នឹងគាត់មានអារម្មណ៍ថាស្មុគស្មាញបាទហើយនឹងពិបាកយល់ដោយសារតែឯកសារច្រើនហើយនឹងសរសេរពាក្យពេចន៍មួយចំនួនហ្នឹងធ្វើឲ្យអតិថិជនគាត់ពិបាកយល់តាក់ទងទៅនឹងតម្លៃសេវាវិញតម្លៃសេវាកម្មផ្សេងឬក៏តាក់ទងទៅនឹងការផាកពិន័យគឺមានគេថាពេលខ្លះតតែបំពេញឯកសារហើយឬក៏ទៅជួបគេថាបុគ្គលិកមន្ត្រីឥណទានហើយបានឯកសារមួយចំនួនហ្នឹងទើបផ្ដល់មកឲ្យអ្នកដែលស្នើសុំកម្ចីអត្រាការប្រាក់អត់ទាន់បានទៅចែកគ្នាអត់ទាន់បានដឹងប៉ុន្តែបាយជាដឹងនៅពេលដែលជួបគ្នានៅពេលដែលបំពេញឯកសារបន្តបន្ទាប់ហើយបញ្ហាមួយទៀតតាក់ទងទៅនឹងការគេហៅថាស្វែងរកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុដែលត្រូវជាមួយនឹងគោលបំណងរបស់យើងចង់ខ្ចីដែលគេហៅថាត្រូវជាមួយនឹងគោលបំណងហើយចង់ខ្ចីជាមួយនឹងគ្រឹះស្ថានដែលនៅជិតបាទជាមួយនឹងអត្រាការប្រាក់ឬក៏គេហៅថាទំហំសាច់ប្រាក់មួយដែលយើងអាចទទួលយកបានប៉ុន្តែយើងពិបាកនៅក្នុងស្វែងរកដល់ពេលដែលយើងពិបាកក្នុងការស្វែងរកកម្ចីដែលនៅជិតគេហៅថានៅជិតយើងហើយវាពិបាកវាធ្វើឲ្យយើងចំណាយពេលវេលាច្រើនទៀតតាក់ទងទៅគេហៅថាទៅគ្រឹះស្ថានស្វែងរកព័ត៌មានតាម website ស្វែងរកតាម Facebook page អីជាដើមដល់ពេលដែលយើងចំណាយពេលច្រើនហ្នឹងហើយធ្វើឲ្យគាត់ហ្នឹងមានបញ្ហាមួយគេហៅថាអាចនឹងងាកទៅរកគេហៅថាកម្ចីមិនស្របច្បាប់ដោយសារតែភាពស្មុគស្មាញដែលក្នុងការស្វែងរកកម្ចីពីគ្រឹះស្ថានផ្លូវការទាំងអស់ហ្នឹងបាទហើយមួយទៀតយើងចង់ឲ្យមានការគណនាតាក់ទងទៅនឹងការប្រៀបធៀបអត្រាការប្រាក់ហើយនឹងរយៈពេលកម្ចីនិងទំហំសាច់ប្រាក់ដែលយើងអាចទទួលបានយើងឧទាហរណ៍ដូចយើងទៅទិញកុងតឺឬក៏យើងទៅទិញសម្ភារៈប្រើប្រាស់បើសិនជាយើងចង់បានផលិតផលមួយយើងប្រកាសជាឃើញនៅក្នុង website ឬក្នុង platform វាចាប់ផ្ដើមមានគេថា matching ណា compare រវាងពីផលិតផលមួយទៅផលិតផលមួយតើផលិតផលមួយនេះវាសមស្របជាមួយនឹងផលិតផលយើងហើយនៅអ្វីដែលយើងចង់បានហើយនៅឧទាហរណ៍ថាខ្ញុំទៅស្នើសុំកម្ចីមួយអញ្ចឹងណាអញ្ចឹងខ្ញុំទៅស្នើសុំកម្ចីមួយតើកម្ចីហ្នឹងវាត្រូវជាមួយនឹងគោលបំណងខ្ញុំអត់ជួនកាលទៅបំពេញឯកសារអីអស់អត្រាការប្រាក់អត់ត្រូវជាមិនពេញគេហៅថាមិនពេញលក្ខខណ្ឌដែលខ្ញុំចង់បានហើយមួយទៀតជួនកាលទៅស្នើសុំទៅកម្ចីគេហ្នឹងគេចាប់ដើមពី 20000 ទៅតែយើងចង់ខ្ចីតែ 5000 ទៅ 6000 ដើម្បី start up អីចឹងណាអញ្ចឹងវាធ្វើឲ្យការគណនាហ្នឹងវាពិបាកក្នុងការទទួលបានព័ត៌មានហ្នឹងបាទអញ្ចឹងនេះគឺជាការរំពឹងទុកតាក់ទងទៅនឹងបញ្ហាដែលយើងលើកមកមិញហ្នឹងអញ្ចឹងសម័យនេះហើយគឺជាសម័យ digital អញ្ចឹងបើសម័យ digital យើងគួរតែមាន platform ណាមួយគេហៅថាមានភាពជឿនលឿនហើយតន់រហ័សតន់ចិត្តណាឧទាហរណ៍ថាយើងមើលឧទាហរណ៍ថាយើងចង់អ្នកទាំងអស់គ្នាចង់ទិញសម្ភារៈអីមួយយើងទៅចូលទៅក្នុង platform website ឬក៏ចូលតាមទូរស័ព្ទដៃ download app ណាមួយចូលមកយើងអាចស្វែងរកព័ត៌មានទាំងអស់ហ្នឹងបានអញ្ចឹងយើងសម័យនេះហើយយើងគួរតែមាន platform ណាមួយដែលអាចធ្វើឲ្យអតិថិជនដែលកំពុងតែស្វែងរកកម្ចីហ្នឹងវាមានភាពជឿនលឿនបន្តិចណាគេថាកម្ចីបែបជឿនលឿនព្រោះសម័យនេះហើយបាទអញ្ចឹងនៅពេលដែលយើងមាន platform ហើយអ៊ីនធឺណិតយើងដើរលឿនអញ្ចឹងការទាញយកទិន្នន័យហ្នឹងក៏វាគួរតែលឿនរហ័សហើយមានភាពទូលំទូលាយដែរព័ត៌មានទាំងអស់ហ្នឹងអញ្ចឹងព័ត៌មានដែលយើងចង់ដឹងឧទាហរណ៍ថាបើសិនជាតាក់ទងទៅនឹងការផាកពិន័យឬក៏តាក់ទងទៅនឹងសេវាកម្មអីផ្សេងវាត្រូវបានផ្សព្វផ្សាយនៅក្នុង platform ហ្នឹងទាំងអស់អញ្ចឹងអត់ចាំបាច់ទៅសួរអីច្រើនទេអញ្ចឹងព័ត៌មានដែលយើងសួរច្រើនគឺជាព័ត៌មានដែលមិនមាននៅក្នុង platform ហ្នឹងបាទហើយមួយទៀតងាយស្រួលក្នុងការស្វែងរកព័ត៌មាននិងទីតាំងគ្រឹះស្ថានយើង Google Map អញ្ចឹងនៅពេលដែលយើងចង់រកទីតាំងណាមួយយើងមិនអាចទៅសួរគេទេឥឡូវនេះយើងស្គាល់តែឈ្មោះគ្រឹះស្ថានស្គាល់តែអាស័យដ្ឋានយើងស៊ើយរកទៅវានឹងរុញឲ្យយើងទៅដល់គ្រឹះស្ថានហ្នឹងតែម្ដងបាទហើយមួយទៀតដែលយើងនិយាយថាអំពីរបៀបនៃការគ
កណនីគេហៅថាប្រៀបធៀបអញ្ចឹងនៅក្នុង platform យើងវាគួរតែមានរបៀបនៃការប្រៀបធៀបមួយលក្ខណៈថាផ្ដល់ចំណេះដឹងបឋមឲ្យគាត់ឧទាហរណ៍ថាខ្ញុំអត់ដែរខ្ចីលុយទេប៉ុន្តែខ្ញុំចង់បានរបៀបកណនីមួយដឹងថាអូការចំនួនចំណាយរបស់ខ្ញុំហ្នឹងវាកណនីទៅវាត្រូវអត់ហើយរបៀបនៃការកម្ចីរបស់ខ្ញុំហ្នឹងវាត្រឹមត្រូវអត់ហើយអត្រាការប្រាក់ហ្នឹងគេបង់អញ្ចឹងហើយមានប្រមាណជំរើសហើយមានប្រមាណលក្ខខណ្ឌហើយទំហំសាច់ប្រាក់ហ្នឹងតើខ្ញុំអាចគេហៅថាប្រៀបធៀបជាមួយនឹងចំណូលចំណាយយើងអីចឹងណាតើវាត្រឹមត្រូវអត់ជាមួយនឹងលក្ខខណ្ឌដែលយើងកំពុងតែស្នើសុំហ្នឹងបាទហ្នឹងគឺតកតងទៅនឹងបូករួមទាំងការណែនាំហ្នឹងផងអញ្ចឹងការណែនាំទាំងអស់នេះវាជួយអីខ្លះសម្រាប់ដែលអ្នកដែលទើបតែកម្ចីដំបូងហ្នឹងនៅពេលគាត់ទៅស្នើសុំកម្ចីវាអាចជួយឲ្យគាត់ដោះស្រាយតកតងទៅនឹងការគណនាហ្នឹងដឹងពីខ្លួនឯងថាវា stress test ហ្នឹងវាចូលដល់កម្រិតណាហើយឧទាហរណ៍ថាយើងកម្ចីរបស់យើងហ្នឹងឥឡូវនេះយើងមានលុយចំណាយមានលុយចំណូលរបស់យើងវាមានដល់ទៅ 100% ដកតែ 30% យើងទៅបង់ធនាគាររកក៏បង់គ្រឹះស្ថានអញ្ចឹងយើងគណនា stress test យើងទាំងអស់ទាំងចំណូលចំណាយហើយយើងគិតថាអូសមត្ថភាពរបស់យើងអាចបង់បានសមត្ថភាពយើងអាចបង់បានអញ្ចឹងយើងមានចំណឿចិត្តមួយថាការគណនាបឋមមួយហ្នឹងវាអាចជួយឲ្យយើងក្នុងការទៅចាប់ដើមនៅគេហៅថាកម្ចីដំបូងរបស់យើងបានឬក៏កម្ចីផ្សេងៗបានអញ្ចឹងយើងឃើញថាការរំពឹងទុកយើងមានច្រើនបន្ទាប់ពីយើងជ្រើសរើសព័ត៌មានទាំងអស់ហ្នឹងហើយប្រៀបធៀបអីហើយមានការណែនាំពីការគណនាការប្រាក់ហ្នឹងហើយនៅចុងក្រោយបីដូចយើងទិញអីវ៉ាន់អញ្ចឹងនៅពេលដែលយើងជ្រើសរើសផលិតផលអីទាំងអស់ហ្នឹងហើយយើងបាន select យកហើយអញ្ចឹងអាចុងក្រោយហ្នឹងគឺអីគេចង្អុលបង្ហាញទៅគ្រឹះស្ថានមួយណាដែលត្រូវជាមួយនឹងគោលបំណងរបស់យើងបាទអញ្ចឹងឧទាហរណ៍ថាយើងបំហាញនៅព័ត៌មានទាំងអស់ហ្នឹងហើយអញ្ចឹងអាចចុងក្រោយហ្នឹងវាមានគ្រឹះស្ថានចំនួន10គ្រឹះស្ថានដែលត្រូវជាមួយនឹងគោលបំណងរបស់យើងហើយនៅក្នុងគ្រឹះស្ថានទាំង10ហ្នឹងវាមានទីតាំងប្រហែលជា4ទៅ5ពេលដែលយើងคลิกទេឧទាហរណ៍ថាយើងคลิกនៅទីតាំងណាមួយវានឹងទៅដល់គេហៅថាទីតាំងគ្រឹះស្ថានដែលនៅជិតយើងតែម្ដងកុំឲ្យចំណាយពេលច្រើនបាទនេះគឺជាការរំពឹងទុកតកតងទៅនឹង platform មួយដែលដោះស្រាយតកតងទៅនឹងកម្ចីច្បាស់លាស់នៅពេលដែលមានព័ត៌មានទាំងអស់ហ្នឹងហើយអ្វីដែលយើងចង់បានវាលឿននៅពេលដែលលឿនអតិថិជនទទួលបានសេវាកម្មលឿនអតិថិជនក៏អាចជៀសផុតពីការសម្រេចចិត្តក្នុងការទៅស្វែងរកកម្ចីដែលមិនមែនផ្លូវការដែរបាទអញ្ចឹងនេះជាការរំពឹងទុកពីខាងសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាបាទសម្រាប់ពីសមាគមកម្ពុជាពីខ្ញុំផ្ទាល់សូមអរគុណច្រើនបាទសម្រាប់ការចំណាយពេលទៅលើបទបង្ហាញរបស់ពីខ្ញុំសូមអរគុណទៅដល់លោកឡាចប៊ុនថាប្រធានផ្នែកព័ត៌មានវិទ្យានៃសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជា CMA ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីចំណោទបញ្ហារបស់ខ្លួនជាកិច្ចបន្ទាប់ខ្ញុំបាទសូមអញ្ជើញលោកភីវាសនានាយកប្រតិបត្តិធនាគារ Digital និងបានទូទាត់នៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ឡើងមកធ្វើបទបង្ហាញអំពីចំណោទបញ្ហាទី4សូមអរគុណ Okay. Yeah. First of all, I would like to say thank you to TSE for inviting us to be a presenter for today's event. Yeah, and I would like to say good. I think now is good afternoon already. So good afternoon to everyone. Yeah. My name is Vesna. I'm a head of digital banking and card payment from AMK. Yeah. So I would like to take a short brief about who we are. Yep, AMK is one of the Cambodia leading MDI in terms of outreach. We operate with 150 branches and also almost 7,000 agent banking outlets nationwide. Yeah, we offer a variety of financial products and services, including loans, leasing, deposit, bill payment, payroll service, local and international transfer, ATM, CDM, yep, and also another digital banking product and services. Yeah. Okay, and just to take you the key digital product
of AMK. Yeah, so you might see here, our key digital product, we have AMK Pay, which is the product where serve the SME to accept, to be able to accept the payment. Yeah, and also we have AMK Mobile. Yeah, so AMK Mobile basically provide the two basic need for the consumer. Yeah, which the first, the AMK Mobile provide the feeling of the basic, of the fundamental, how we can say is the selfie banking. Yeah, if you want to understand how the feeling on the selfie banking term, you might download AMK mobile app and register and open an account for yourself. And the second one is the you can do the banking transaction online, yeah, which include the local and international transfer, yeah, manage your account, pay bill, and also purchase for goods and services, and many other functions in there. Yeah, also we have Union Pay, we have Union Pay International Debit Card, we also have CSS Debit Card. Yeah, to make the consumer with the, to something like open banking with us, we have local and international partner, which we are the member of KAQR, we also the member of Bakong, FAST, and also CSS. And for international partnership, we are the partner with the EMQ, and also we also one of the member for Union Pay International as well. Yeah, yeah. Without further ado, it is our top page. So my top page is about how making SME easily access to finance through the material and also trustworthy of the commerce data. Yeah, it is about, okay, what happened? Okay, it is about the SME and also other key party which involved that have the SME how to access the finance when they need the quick working capital. Yeah, so the problem is from my perspective and my view, I feel the industry there is no data sharing related the SME commerce data. Either it is hard to find those data from either private or government sector. Yeah, which it can be from, it caused by the data has been produced so many forms. Yeah, and then when it comes to the creditor, when they make the decision to provide the unsecured lending to the SME, it is very hard to track and also to analyze. Yeah, if we think from the risk perspective. Okay, so it is the actually my problem statement. Okay, sorry. What wrong? Okay, yes, so I would like to walk you through the key merchant and also classification. I would classify the SME in how they operate a commerce transaction. Yeah, so I classify into three parts. The first one is, it is the physical merchant outlet. Yeah, so it is how the SME they operate, they make sale. Yeah. And also the second one is the social media commerce, whereby the SME they use the social media channel to sell and also to reach out their customer. Yeah, and the last one is the e-commerce marketplace one. Yes, so therefore it is the form of how buy and sell and happen. Yeah, and so the formal recognition and also the implement of the standard in terms of for the industry as a whole is very important to help us, to help industry to manage all those data and make it go beyond the potential that it be. Yeah, next it is, yeah, so, okay, okay, yeah. Just now we know, right, how the SME they operate.
they sell. Yeah, but now I bring you to the how the payment is made. Yeah, because the commerce data it is from what the payment is made. Yeah, actually. Yeah, so let's see. The payment mode is very important because we need to give the right treatment. We need to give the how to the nature of the payment. Yeah, so then we can identify how the SME perform in terms of the sale. Yep. Okay, let's go to one by one. Yeah, for the physical merchant outlet, the way that they accept the payment is first one is they use the card payment. Yeah, and the second one QR code, and also we can see that the buyer also use the P2P fund transfer to settle the purchase agreement as well. Yeah, and if we look at the social media commerce, they use also many forms, even compared to the physical merchant outlet. Yeah, the buyer has used the QR code to settle for good, and sometimes they use e-cash, or sometimes they use the click pay, and also it's still the P2P fund transfer to use to settle the good as well. And if we go to the e-commerce, right? Yeah, they also many forms as well. Yeah, they use card payment. Yeah, they also have so many closed loop scheme. Yeah, and also they accept the payment through the e-wallet as well. Yeah, so right, if we see the how the many type of SME and also the form of the payment that they accept for settling the purchase agreement, it create it and it happens so many forms. Yeah, which currently there is no standard if we think about the industry as a whole. Yeah, and it is about my topic is okay. So here is the implication. I don't read the slide detail, but I can walk you through something like a life story related the implication that arise from the key classification and how the payment is made. Yes, so when it comes to implication, we can see so many forms of the payment has been used to settle for purchase agreement, which it is hard for creditor to identify the nature. Yeah, and also it become the concern when we think about the identification and also consideration in providing the unsecured lending. Yeah, and it is why because of there is no large standard data infrastructure. Yeah, either from SME itself or processor or industry. Yeah. And what is impact? So let's take a look about how data has been used and what is a need. Yeah. Firstly, the basic need is the data we use for the unsecured lending purpose. Meaning to say, now the SME they really need after the COVID-19 pandemic, they need DeFi to access the finance, right? Yes, so it's some kind of the creditor, they need the material and trust data that can provide them the secure in order to provide the unsecured lending. Yes, so it's something like the SME, they can't really afford to wait for the working capital that provide with the secure lending, which it require the collateral and also they have to go through so many process for the credit assessment. So the unsecured lending is the key product that is best fit for them. And then those commerce data is a need, and also it's a really thing proof that the creditor can rely on it and provide the credit limit to the SME. Yeah, and those data have to be able to trust and also to be able to rely by the creditor. In order to achieve these two, right? I think it should be so-called the third-party data assurance that can provide some kind of the centralization and also standardization
which those data has been managed in one place, and then the creditor can straight away access to there and get the data. So that means those data is very, very material and also be able to trust by the creditor. Yeah, and in order to achieve this milestone, right, I think certain requirement is needed. First is the technology platform, which it is required in order to centralize and also to manage from the industry perspective. Yeah, and also the framework. Yeah, the framework is very important. How the industry implement the standard and then make it at unique place for creditor to access and get it. Yeah, it is the implication. And okay, so let's go to the expectation. I don't know why. Okay, yeah. Okay, so here is our expectation. Yeah, we expect the candidate to provide the framework, platform, and also technology solution which can manage the SME commerce data across the sector in order to make the data is very powerful, and then the creditor can put trust on them. And also while, when we want to do something with the decision making related the SME, either private mean creditor or regulator, it is very standard and also make it easily. At the end, we can have SME to access their finance easily. Yeah. Yeah, I think here is the very high level milestone that I think I put for the candidate that they can go. Yeah, I think the first is the conceptual framework. Yeah, to resolve this problem, yeah, we need the conceptual framework and also solution infrastructure and platform. And last one is the how we execute these two industries so then everyone can implement. Yep. Okay, that's all from my topic today. And here is, if you want to contact me, you can get this slide from the organizer. Yeah. Okay, yeah, thank you so much. សូមអរគុណទៅដល់លោក P. វាសនានាយកប្រតិបត្តិធនាគារ Digital និងបានទូទាត់នៃគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីចំណុចបញ្ហារបស់ខ្លួនជាកិច្ចបន្ទាប់ខ្ញុំបាទសូមអញ្ជើញលោក Eat Dimang នាយកផ្នែក Digital និងបច្ចេកវិទ្យានៃក្រុមហ៊ុនធានារ៉ាប់រង FWD Cambodia ឡើងមកធ្វើបទបង្ហាញអំពីចំណុចបញ្ហាទី 5 សូមអរគុណ ជាដំបូងសូមគោរពដល់អគ្គនាយកក៏ដូចជាលោកប្រធានទាំងអស់ដែលអញ្ជើញមកចូលរួមនៅទីនេះខ្ញុំបាទឈ្មោះ Eat Dimang ជាប្រធានផ្នែក Digital ហើយនឹងInformation Technology បងប្អូនបានស្ដាប់ឮពី challenge ពី4រួចមកហើយដែលជាប្រធានបទទាក់ទងទៅនឹងខាង banking and finance ជាចុងក្រោយខ្ញុំមកពីខាង insurance company ហើយយើងក៏ចង់សម្ដែងបង្ហាញពី challenge មួយដែលពួកយើងកំពុងតែចង់សម្រេចនៅពេលអនាគតមុននឹងខ្ញុំធ្វើបទបង្ហាញអំពី challenge ដែលមាននៅថ្ងៃនេះខ្ញុំចង់ណែនាំអំពីក្រុមហ៊ុន FWD Cambodia ក្រុមហ៊ុន FWD Cambodia បានមកដល់ទីផ្សារនៅកម្ពុជាយើងនេះគឺជាទីផ្សារទី10ហើយពេលដែលយើងបានមកដល់ហ្នឹងគឺយើងបាន acquire Bengal Life Assurance Cambodia ដើម្បីយើងធ្វើការ start business យើងនៅពេលដំបូងvision របស់ FWD គឺ changing the way people feel about insurance ដោយពួកយើង focus ទៅលើ technology អញ្ចឹង technology គឺជាបេះដូងមួយរបស់ក្រុមហ៊ុននៅពេលដែលពួកយើងធ្វើ business នៅពេលដែលពួកយើងចង់ innovate អ្វីថ្មីគឺយើងតែងតែ leverage technology អញ្ចឹងថ្ងៃនេះគឺខ្ញុំចង់បង្ហាញ 3 main key ដែលបច្ចុប្បន្នពួកយើងចំណាយពេលវេលាច្រើន
ហើយ working ជាមួយនឹង partner របស់យើងដើម្បីយើង leverage technology ហ្នឹងដើម្បីមក innovate អ្វីដែលអាចជួយ business យើងបានទី1យើងបានធ្វើ digitally enable customer relationship អញ្ចឹងបច្ចុប្បន្ននេះគឺយើងបាន implement mobile app ថ្មីមួយដែលជា newborn សម្រាប់យើងធ្វើការទំនាក់ទំនងជាមួយអតិថិជនរបស់យើងហើយជាពិសេសគឺយើងអាចឲ្យអតិថិជនរបស់យើងហ្នឹងគឺអាចធ្វើការទំនាក់ទំនងមកកាន់ខាងយើងដោយមិនចាំបាច់ទៅដល់ក្រុមហ៊ុនផ្ទាល់តែម្ដងបន្តិចទៀតខ្ញុំនឹងបង្ហាញអំពីសមិទ្ធផលដែលពួកយើងព្យាយាម innovate ហើយថាតើសមត្ថភាពក៏ដូចជា feature ដែលមាននៅក្នុង app ហ្នឹងអាចបង្ហាញអ្វីខ្លះទី2គឺ technology driven integrated distribution channels ជាលទ្ធផលពួកយើងតែងតែគិតអំពីអ្វីដែលយើងធ្លាប់ធ្វើ business ពីមុនមកតែយើងអាចផ្លាស់ប្ដូរបទពិសោធន៍នៃការលក់ក៏ដូចជាការ engage ជាមួយនឹង customer របស់យើងដោយរបៀបណាដោយយើងទាញយកសារៈប្រយោជន៍ពី technology ដើម្បីផ្លាស់ប្ដូរឬក៏សម្រួលរបៀបនៃការជជែកក៏ដូចជាការ onboard customer ទី3ពួកយើងក៏បានជោគជ័យដែរយើងបាន implement e-commerce product មួយដែលយើងអាចឲ្យអតិថិជនយើងធ្វើការទិញដោយមិនចាំបាច់មានការ support ពីភ្នាក់ងារលក់ខាងយើងទេបើសិនជាបងប្អូនមើលពីបទពិសោធន៍យើងពីប្រហែលឆ្នាំមុនមកគឺយើងតែងតែឃើញអ្នកលក់ insurance គឺតែងតែជួបអតិថិជនផ្ទាល់ហើយត្រូវបញ្ចូលប៉ុន្តែពួកយើងព្យាយាមច្នៃប្រឌិតថាតើយើងអាច leverage technology យ៉ាងម៉េចដើម្បីយើងអាច offer ជា platform ដែលគាត់គ្រាន់តែប្រើ smartphone មកគាត់ដើម្បីធ្វើការទិញ insurance ដោយមិនចាំបាច់មានការ support អញ្ចឹងខ្ញុំសូម play វីដេអូបន្តិចអាចចុចតិចបាននេះជា customer app ដែលយើងបាន make វា available នៅ App Store ហើយយើងបំរើឲ្យអតិថិជនគាត់អាចមើល policy របស់គាត់ហើយយើងមាន entertainment មួយចំនួនដែលយើង embed នៅក្នុងនឹងដែរអត់លឺសំឡេងណាអូខេapp នេះគ្រាន់ខ្ញុំចង់បន្ថែមថាអ្វីដែលពួកយើងធ្វើនេះគឺយើងចង់សម្រួលបទពិសោធន៍ហើយទាំងការ register ព័ត៌មានដែលយើងត្រូវការហ្នឹងគឺយើងអត់ធ្វើឲ្យវា complicated ទេយើងគ្រាន់តែត្រូវការតែលេខទូរស័ព្ទរបស់គាត់គឺគាត់អាចធ្វើការ log in ហើយនឹង sign up នៅក្នុង app ហ្នឹងបានតែម្ដងយើងមាន entertainment យើងមាន lifestyle យើងមាន health check ហើយនឹង game ដើម្បីឲ្យ customer របស់យើងគាត់ទាញសារៈប្រយោជន៍ពីសកម្មភាពដែលយើងបញ្ចូលនៅក្នុង app ហ្នឹងឯងអ្វីដែលល្អនោះគឺយើងអាច mirror check real time live detecting អំពី face recognition ធ្វើការ scan ហើយអាច calculate ពីសុខភាពរបស់ពួកយើងទាំងបេះដូងទាំងសួតអីទាំងអស់ហ្នឹងដើម្បីយើងដឹងពីស្ថានភាពសុខភាពយើងហើយ app របស់ពួកយើងនេះគឺយើងមិនមែន make វា available សម្រាប់តែ customer របស់យើងទេយើងក៏ផ្ដល់សមត្ថភាពឲ្យអ្នកមិនជាអតិថិជនក៏គាត់អាច download ហើយក៏ register គាត់អាចប្រើប្រាស់ feature ដែលសម្រាប់ entertain life របស់គាត់ដោយបងប្អូនបានឃើញអញ្ចឹងគាត់អាចស្ដាប់ music គាត់អាចធ្វើ health check scan ដោយគាត់ដាក់កាមេរ៉ានៅមុខគាត់ទៅចឹងគាត់អាចតាមដានមកសុខភាពបាននេះជា app របស់ customer ទី2គឺខ្ញុំចង់បង្ហាញពី e-commerce ជា platform ដែលពួកយើង leverage technology យ៉ាងម៉េចដើម្បីយើង simplify process នៃការទិញនៅលើ e-commerce platform របស់យើងហ្នឹងបងសូមជួយ play តិចបានបាទបកបន្តិចមក
មួយទៀតមកមួយទៀតមក Yeah play បានទេ Yeah yeah ចឹង e-commerce យើងធ្វើនេះគឺយើង focus ទៅលើ mobile experience ដែលសម្រាប់ឲ្យ customer គាត់អាចធ្វើការទិញដោយគ្រាន់តែគាត់បើកនៅក្នុង web browser របស់គាត់ទៅហើយវាជា mobile friendly អញ្ចឹង process ដែលយើងខ្ញុំបង្ហាញនេះគឺចង់បង្ហាញអំពីអ្វីដែលពួកយើងតែងតែព្យាយាមគិតដោយទាញយកសារៈប្រយោជន៍ពី technology នេះធ្វើម៉េចដើម្បីយើងសម្រួលបទពិសោធន៍នៃការទិញកុំឲ្យវាស្មុគស្មាញច្រើនអញ្ចឹងនៅក្នុងការលក់នេះគឺយើងមានតែ3 question ទេហើយអតិថិជនយើងគាត់អាចធ្វើការទិញ digital product របស់យើងបានហើយយើងបាន embed latest technology ដែលកំពុងតែប្រើប្រាស់នៅស្រុកយើងនឹងឯងហើយអញ្ចឹងធ្វើឲ្យការទិញរបស់អតិថិជនគឺអត់ស្មុគស្មាញច្រើនទេបាទអញ្ចឹងហើយគោលបំណងដែលខ្ញុំបង្ហាញអំពី platform ទាំងពីរនេះគឺចង់ប្រាប់ទៅបងប្អូនថាពួកយើងសប្តាហ៍ថ្ងៃគឺយើងតែងតែ focus នៅលើ technology ធ្វើយ៉ាងម៉េចដើម្បីយើងដោះស្រាយបញ្ហាដែលយើងកំពុងតែជួបហើយក៏វាភ្ជាប់មកទៅនឹង challenge ដែលពួកយើងកំពុងតែព្យាយាមសម្រេចដែរដែលថ្ងៃនេះពួកយើងចង់ឲ្យ start up ទាំងអស់គាត់យល់ដឹងអំពីបច្ចេកទេសហើយនិង technology ហើយ challenge ដែលយើងកំពុងតែជួបធំបំផុតហ្នឹងគឺយើង find out ថាតើយើងធ្វើម៉េចដើម្បីយើងអាច centralize health data របស់ភ្ញៀវរបស់យើងបានគឺបងប្អូនដឹងហើយ everyone knows that your health is super important but we are just not aware enough to take care of it right អញ្ចឹងជាពិសេសស្រុកខ្មែរយើងអត់សូវចាប់អារម្មណ៍ពីសុខភាពប្រហែលទេដោយសារតែយើងប្រហែលជាយើងរវល់ច្រើនពេកជាមួយនឹងសកម្មភាពសង្គមបច្ចុប្បន្នក៏ដូចជាការងាររបស់ពួកយើងផ្ទាល់ខ្លួននឹងឯងអញ្ចឹងខ្ញុំលើកឧទាហរណ៍ដូចថានៅពេលដែលយើងញ៉ាំអីក៏ដោយពេលខ្លះយើងអត់ដឹងថាយើងឈឺអីហើយគឺយើងមិនបានចាប់អារម្មណ៍ថាតើ food ហ្នឹងវាមាន side effect ទៅក្នុងសុខភាពយើងអត់ហើយអានេះជារឿងមួយហើយជារឿងទី2បើសិនជាបងប្អូនទៅទស្សនទៅស្រុកគេឬក៏បងប្អូន apply ការងារនៅស្រុកគេក៏គេត្រូវការ health record ទាំងអស់ពេលខ្លះយើងជួបឧបសគ្គបើយើងអត់មាន document ដែលតាក់ទងនឹងសុខភាពទេពេលខ្លះយើងត្រូវទៅជួបពេទ្យទៅធ្វើការ scan ដើម្បីឲ្យបាន document ម្ដងទៀតក៏ប៉ុន្តែបើសិនជាយើងមាន health record របស់យើងផ្ទុកនៅកន្លែងណាមួយគឺវានឹងអាចធ្វើឲ្យវានឹងសម្រួលការងាររបស់យើងច្រើនមែនតើហើយកន្លែងការងារសូម្បីកន្លែងការងារស្រុកខ្មែរយើងមួយចំនួនក្រុមហ៊ុន corporate មួយចំនួនក៏គេត្រូវការ health check up នឹងដែរអញ្ចឹងបងប្អូនដឹងហើយពេលខ្លះទៅយើងត្រូវទៅនឹងcheckសុខភាពដើម្បី proof ពី status សុខភាពយើងនឹងឯងហើយអ្វីដែលខ្ញុំចង់ link ភ្ជាប់មក insurance យើងគឺបើសិនជាយើងមាន health record somewhere central មួយបើសិនជាយើងទិញ insurance ក៏ស្រួលដែរពីព្រោះថាបើសិនជាបងប្អូនធ្លាប់បងប្អូនខ្លះមាន insurance ប្រហែលជាមានបទពិសោធន៍ហើយគឺនៅពេលដែលយើងទិញ insurance យើងត្រូវមាន document support បន្ថែមច្រើនទៀតដើម្បីឲ្យខាងក្រុមហ៊ុន process policy ឲ្យហើយក៏ដូចគ្នាក្រុមហ៊ុនក៏ជួបឧបសគ្គនឹងដែរដែលមុននឹងគាត់ធ្វើការ approve policy ណាមួយគាត់ត្រូវ check ពីសុខភាពរបស់អតិថិជនហើយអតិថិជនក៏ត្រូវមាន claim document ដើម្បីធ្វើបទបង្ហាញនឹងដែរអញ្ចឹងខ្ញុំត្រឡប់ទៅ problem ដែលខាងក្រុមហ៊ុនយើងកំពុងតែជួបប្រទះគឺមាន4ចំណុចដែលពួកយើងលើកមកដើម្បីចែកម្លែកឲ្យបងប្អូន start up យល់ទី1គឺ health declaration by customer during purchasing process អញ្ចឹងនៅពេលដែលពួកគាត់ធ្វើការទិញ insurance គឺគាត់ត្រូវមានយ៉ាងហោចណាស់ក៏គាត់ត្រូវឆ្លើយនឹងសំណួរសុខភាពដែលគាត់បច្ចុប្បន្ននឹងកំពុងតែមានថាតើសុខភាពដែលគាត់ត្រូវតែនិយាយស្ដាប់ទៅមិនឈឺហ្នឹងហើយចង់និយាយអញ្ចឹងប៉ុន្តែបើសិនជា health question ហ្នឹងគាត់អត់មានធ្លាប់ record ពី clinic ឬក៏ពីមន្ទីរពេទ្យណាទេបានន័យថាគាត់ត្រូវតែ claims document attach មកជាមួយគាត់ត្រូវមាន upload document ដើម្បីគាត់ proof ពីសុខភាពរបស់គាត់ទី2គឺការសម្រេចចិត្តនៃការ approve policy ហ្នឹងគឺវាយូរអង្វែងតែនេះសម្រាប់ក្រុមហ៊ុនបានន័យថា insurance គឺក៏ require យើងនឹងមាន manual effort ហើយដើម្បី verify health document
ហើយ customer may require to have physical check up នៅមន្ទីរពេទ្យអញ្ចឹងអានេះទាំងអស់នេះវាជា common problem ដែលគ្រប់ insurance industry គាត់ជួបប្រទះមិនមែននៅស្រុកខ្មែរយើងទេនៅប្រទេសគេជួបប្រទះដែរគាត់ថាបច្ចុប្បន្នខ្ញុំឃើញមានក្រុមហ៊ុន start up មួយដែលគាត់កំពុងតែ implement solution នឹងដែរបាទទី3គឺ access to information for claim assessment អញ្ចឹងបងប្អូនមួយចំនួនប្រហែលជាធ្លាប់មានបទពិសោធន៍តាមបងប្អូនឬក៏ខ្លួនឯងនៅពេលយើងចង់ claims អំពី case ណាមួយវាចំណាយពេលយូរប៉ុន្តែបើសិនជាយើងមាន health record ដើម្បីយើងអាចផ្ដល់ឲ្យខាងក្រុមហ៊ុនបានលឿនគឺការ claim ហ្នឹងក៏លឿនដែរ claim settlement លើ cap របស់យើងក៏អត់ take time ដែរទី4គឺ product design ហើយនិង pricing រឿងនេះគឺបើសិនជា startup team អាច collect ព័ត៌មានទាំងអស់នឹងឯងដើម្បីឲ្យស្ថាប័ន insurance ឬក៏ក្រុមហ៊ុនផ្សេងៗដែលទាក់ទងនឹង health related ហ្នឹងគឺអាច collect data នឹងបានពួកគាត់ងាយស្រួលក្នុងការ design product ហើយតម្លៃក៏វាស័ក្តិសមទៅនឹងស្ថានភាពសុខភាពរបស់ពួកគាត់បច្ចុប្បន្នដែរនេះជា problem ដែលខ្ញុំចង់ចែករំលែកដល់ពេល expectation ពីខាងយើងវិញគឺមាន4ចំណុចទី1គឺយើង expect ថា building a platform ដែលអាច record store ឬក៏ store Cambodian health data អញ្ចឹងបងប្អូនសួរឲ្យថាបើសិនជាយើង store អញ្ចឹងឬក៏ឲ្យគាត់ record អញ្ចឹងគាត់បារម្ភពី privacy ប្រហែលអញ្ចឹងយើងនឹងសុំការអនុញ្ញាតពីគាត់នឹងឯងយើងមាន platform គាត់អាច sign up ចូលទៅហើយគាត់ store health condition របស់គាត់ហ្នឹងនៅក្នុង app ហ្នឹងទៅហើយបើសិនជាគាត់ចង់ share health data របស់គាត់អាច select មន្ទីរពេទ្យគាត់អាច select clinic ដើម្បីធ្វើការអនុញ្ញាតឬគាត់អាចអនុញ្ញាតឲ្យក្រុមហ៊ុន insurance ណាដែលអាចនឹងទាញយកទិន្នន័យរបស់គាត់អញ្ចឹងជាការសម្រេចចិត្តរបស់ consumer នឹងឯងបាទទី2គឺការ design product គឺ fit customer need អញ្ចឹងយើងរំពឹងថា data ដែលប្រមូលនឹងមកគឺងាយស្រួលសម្រាប់ក្រុមហ៊ុន insurance គាត់ធ្វើការ analyze ពី data ទាំងអស់ហ្នឹងហើយគាត់ងាយស្រួលក្នុងការ design product ថ្មីហើយនឹងផ្ដល់តម្លៃសមរម្យដែលអាចឲ្យប្រជាជនខ្មែរយើងអាចទិញបានទី3គឺ fast turnaround time during purchasing process and claims អញ្ចឹងកាលណាដែលយើងអាច verify health របស់ customer ភ្លាមគឺការសម្រេចចិត្តក្នុងការលក់ក៏លឿនដែរហើយការទិញក៏លឿនដែរហើយការ claim ក៏លឿនដែរបាទទី4គឺយើងចង់ឲ្យ majority Cambodians get protected financially through insurance គឺយើងចង់ឲ្យប្រជាជនយើងទាំងអស់ហ្នឹងទទួលបាន insurance ការពារទាំងអស់គ្នាបាទចំពោះ potential working areas ដែលពួកយើងចង់ឲ្យ start up គាត់ collect មើលគឺទី1គឺយើងត្រូវ cooperate ជាមួយនឹង hospital ឬក៏ clinics nationwide សម្រាប់ data consolidation នឹងឯងអញ្ចឹងគឺជាប្រភពមួយដែលយើងអាច promote ទិន្នន័យរបស់អ្នកជំងឺឬក៏យើងទៅ check សុខភាពទៅអីគឺយើងអាចសហការជាមួយនឹងពួកគាត់បានដើម្បីយើង consolidate data នឹងរួមទី2គឺយើងចង់ develop habits among general population to record and share their health data in this យើងអាចហៅថាជា health hub platform ក៏បានឬក៏វាជាប់ទៅចំណុចទី3គឺយើងចង់ឲ្យ platform ហ្នឹងអាច provide open API for life insurance company ហើយយើងអាចហៅថា health API ក៏បានដែរអញ្ចឹងបានន័យថាកាលណាដែល platform ហ្នឹងអាច consolidate data ហ្នឹងពី partner ពី hospital ពី clinics អញ្ចឹងការ provide ទាំងអស់ហ្នឹងគឺជាតំណែងដែលគាត់ទទួលបានពីអ្នកជំងឺរបស់គាត់ឬក៏អ្នកដែលទៅ check សុខភាពហើយក៏អាចបានមកពីប្រជាជនយើងនឹងឯងដែលយល់ដឹងអំពីការប្រើប្រាស់ platform ហ្នឹងគាត់អាចចែករំលែក health record របស់គាត់អញ្ចឹងពី insurance company ក៏យើង expect ថាយើងនឹងមានជា API ដើម្បីយើងអាច connect ទៅ platform ហ្នឹងដើម្បីយើងធ្វើការ check ទិន្នន័យរបស់ customer របស់យើងនៅក្នុងការធ្វើការសម្រេចចិត្តលក់ policy ហើយនឹង proceed settlement claim ទៅឲ្យ customer ហ្នឹងឯងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងសម្រាប់ challenge ខាងក្រុមហ៊ុន FWD បើសិនជាមានសំណួរបាទយើងអាច
សូមអរគុណទៅដល់លោកអ៊ីតឌីម៉ង់នាយកផ្នែក Digital និងបច្ចេកវិទ្យានៃក្រុមហ៊ុនធានារ៉ាប់រង FWD Cambodia ដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយអំពីចំណុចបញ្ហារបស់ខ្លួនជាកិច្ចបន្ទាប់ខ្ញុំបាទសូមគោរពអញ្ជើញឯកឧត្តមបណ្ឌិតអាងុនលីនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលបណ្ដោះធុរកិច្ចថ្មីដៃជោឡើងមកធ្វើការថ្លែងសក្ការកថាបិទកម្មវិធីបាទសូមគោរពអញ្ជើញបាទលោកស្រីធុរជននវានុវត្តជនជាទីគោរពកម្មវិធីថ្ងៃបទបង្ហាញបញ្ច្រាស់រយៈពេលមួយព្រឹកនេះបានឈានដល់ទីបញ្ចប់ប្រកបដោយជោគជ័យនិងផ្លែផ្កាដ៏ល្អប្រសើរខ្ញុំសូមថ្លែងអំណរគុណដល់អាដាមលោកជំទាវលោកស្រីនិងអ្នកកញ្ញាទាំងអស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីនេះដើម្បីស្វែងយល់អំពីបញ្ហាប្រឈមនានាដែលក្រុមហ៊ុនធំបាននិងកំពុងជួបប្រទះដែលចាំបាច់ត្រូវការនវានុវត្តន៍និងបច្ចេកវិទ្យាជាដំណោះស្រាយជាកិត្តិយសនិងភាពជោគជ័យដ៏ធំធេងដែលកម្មវិធីថ្ងៃបទបង្ហាញបញ្ចាស់នេះមានអ្នកចូលរួមផ្ទាល់នៅទីនេះផងនិងមានអ្នកចូលរួមនៅតាមប្រព័ន្ធ Zoom ហើយក៏យើងមានការផ្សព្វផ្សាយទៅតាមប្រព័ន្ធបណ្ដាញសង្គមរបស់មជ្ឈមណ្ឌលបណ្ដោះធុរកិច្ចថ្មីដែលជួបផងដែរខ្ញុំក៏សូមអរគុណផងដែរចំពោះស្ថាប័នដៃគូដែលបានចែករំលែកនិងធ្វើបទបង្ហាញអំពីបញ្ហាប្រឈមរបស់ស្ថាប័នខ្លួនជាចំណោទបញ្ហាទៅកាន់សាធារណជនរួមទាំងនវានុវត្តជនធុរជនក្រុមហ៊ុននិងសិស្សនិស្សិតបញ្ហាទាំងអស់នេះបានលើកឡើងដោយក្រុមហ៊ុនស្ថាប័នចំនួន5រួមមានដូចតទៅចំណុចបញ្ហាទី1ពីធនាគារវិញចំណុចបញ្ហាទី2ពីក្រុមហ៊ុន Credit Bureau Cambodia ចំណុចបញ្ហាទី3ពីសមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាចំណុចបញ្ហាទី4ពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ AMK និងចំណុចបញ្ហាទី5ពីក្រុមហ៊ុនធានារ៉ាប់រង FWD Cambodia ស្របតាមការធ្វើបទបង្ហាញអំពីបញ្ហាប្រឈមទាំងអស់នេះរួចមកយើងសង្កេតឃើញថាបញ្ហាប្រឈមដែលបានលើកឡើងមានភាពសម្បូរបែបពីគ្រប់តួអង្គខាងវិស័យធនាគារមីក្រូហិរញ្ញវត្ថុនិងវិស័យធានារ៉ាប់រងជាមួយភាពសម្បូរបែបនេះយើងក៏សង្កេតឃើញអំពីភាពប្រតិបត្តិឡាគ្នាជាពិសេសទាក់ទងនឹងការពង្រីកវិសាលភាពផលិតផលឬសេវាកម្មឲ្យទៅដល់ដៃក្រុមអតិថិជនគោលដៅប្រកបដោយបរិយាបន្នគួររំលឹកផងដែរថាការពីរដូវកាលទី1នៃកម្មវិធី Reverse Innovation នាចុងឆ្នាំ2020បញ្ហាប្រឈមដែលត្រូវបានលើកឡើងច្រើនជាងគេគឺពាក់ព័ន្ធនឹង EKYC នៅក្នុងបរិបទសេដ្ឋកិច្ច Digital និងនិន្នាការក្នុងការប្រើប្រាស់បច្ចេកវិទ្យាហិរញ្ញវត្ថុដើម្បីបង្កើតផលិតផលនិងផ្ដល់សេវាកម្មជូនអតិថិជនដែលមានលក្ខណៈនវានុវត្តន៍ EKYC ពិតជាដើរតួនាទីយ៉ាងសំខាន់នៅក្នុងការធ្វើឲ្យប្រសើរឡើងនៅដំណើរការទទួលស្គាល់អតិថិជនក្រៅពីការកាត់បន្ថយឬការលុបបំបាត់ចោលទាំងស្រុងនៅនីតិវិធីនិងការរក្សាទុកទិន្នន័យដែលប្រើក្រដាស EKYC នឹងអាចជួយកាត់បន្ថយដល់ការចំណាយថវិកានិងពេលវេលាលើការអះអាងបញ្ជាក់ទៅលើអត្តសញ្ញាណរបស់អតិថិជនផងដែរការនេះបានជំរុញឲ្យក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុបានដាក់ឲ្យដំណើរការនៅកម្មវិធីទូរស័ព្ទដៃ Cambodia Key រួមទាំង Open Platform API សម្រាប់ធ្វើការផ្ទៀងផ្ទាត់ទិន្នន័យអត្តសញ្ញាណបុគ្គលដែលអាចចូលរួមប្រើប្រាស់ដោយវិស័យឯកជនទាំងមូលតែម្ដងសម្រាប់រដូវកាលទី2នេះកម្មវិធីនវានុវត្តន៍បញ្ច្រាស់រំពឹងថាក្រុមធុរកិច្ចថ្មីនឹងអាចយកចំណោទបញ្ហាដែលបានចែករំលែកអំពីក្រុមហ៊ុនធំទៅបំបែកនិងស្វែងរកដំណោះស្រាយបច្ចេកវិទ្យាដ៏សមស្របណាមួយដើម្បីអាចហក់ចូលទៅកាន់ទីផ្សារប្រកបដោយភាពជោគជ័យខ្ញុំសូមបញ្ជាក់ថាអ្វីត្បិតតែកម្មវិធីថ្ងៃបទបង្ហាញបញ្ចាស់នេះបានបញ្ចប់ទៅដោយជោគជ័យក៏ពិតមែនប៉ុន្តែនេះគ្រាន់តែជាជំហានចាប់ផ្ដើមដំបូងប៉ុណ្ណោះនៅក្នុងកម្មវិធីនវានុវត្តន៍បញ្ច្រាស់ខ្ញុំសូមជំរុញឲ្យនឹងលើកទឹកចិត្តនវានុវត្តជនធុរជនសិស្សនិស្សិតនិងក្រុមហ៊ុនទាំងអស់ដែលមានចំណាប់អារម្មណ៍និងមានគុណវុឌ្ឍិក្នុងការដោះស្រាយបញ្ហាណាមួយក្នុងចំណោមបញ្ហាដែលបានលើកឡើងទាំងនោះដោយប្រើប្រាស់នៅសមត្ថភាពរបស់ខ្លួនអាចដាក់ពាក្យស្នើសុំចូលរួមក្នុងកម្មវិធីនវានុវត្តន៍បញ្ច្រាស់
ដែលបាននឹងកំពុងទទួលពាក្យរហូតដល់ថ្ងៃទី9 ខែកញ្ញាឆ្នាំ2022ខាងមុខនេះតាមរយៈកម្មវិធីនវានុវត្តន៍បញ្ច្រាស់នេះនវានុវត្តន៍ជនធុរជនសិស្សនិស្សិតនិងក្រុមហ៊ុនត្រូវបានជ្រើសរើសឲ្យចូលរួមក្នុងកម្មវិធីនេះនិងទទួលបានអត្ថប្រយោជន៍ជាច្រើនរួមមានបូរេមូលនិធិបណ្ដុះអាជីវកម្មការណែនាំផ្នែកបច្ចេកទេសការណែនាំផ្នែកការធ្វើអាជីវកម្មប្រព័ន្ធធ្វើតេស្តការទូទាត់បែប digital ឬក៏យើងហៅថា sandbox សម្រាប់ digital payment នេះឯងកន្លែងធ្វើការរួមគ្នាឱកាសទទួលបានការគ្រប់គ្រងពីដៃគូនានានិងការប្រើប្រាស់បច្ចេកវិទ្យា cloud ដោយឥតគិតថ្លៃសម្រាប់អ្នកចូលរួមដែលឆ្លងកាត់វគ្គផ្ដាច់ព្រាត់នឹងមានឱកាសក្លាយទៅជាម្ចាស់ JDP ដែលនឹងឈ្នះទឹកប្រាក់រង្វាន់ចំនួន40លានរៀលសម្រាប់ JDP លេខ1 30លានរៀលសម្រាប់ JDP លេខ2និង20លានរៀលសម្រាប់ JDP លេខ3ដើម្បីសម្រេចបាននៃការស្វែងរកដំណោះស្រាយបែបនវានុវត្តន៍និងបច្ចេកវិទ្យាខ្ពស់នវានុវត្តន៍ជនធុរជនសិស្សនិស្សិតនិងក្រុមហ៊ុនដែលនឹងត្រូវបានជ្រើសរើសឲ្យចូលរួមក្នុងកម្មវិធីនវានុវត្តន៍បញ្ច្រាស់នេះពិតជាត្រូវការគ្រប់គ្រងផ្នែកបច្ចេកទេសការណែនាំនិងការតម្រង់ទិសបន្ថែមពីស្ថាប័នដៃគូពាក់ព័ន្ធជាពិសេសពីអ្នកណែនាំដើម្បីអាចបំលែងគំនិតបែបនវានុវត្តន៍ទៅជាការអភិវឌ្ឍសេវាបញ្ជាក់ពីគំនិតឬផលិតផលអបបរមានៃដំណោះស្រាយរបស់ពួកគេតាមរយៈកម្មវិធីនវានុវត្តន៍បញ្ច្រាស់នេះយើងនឹងឃើញនៅអន្តរទំនាក់ទំនងយ៉ាងសកម្មរវាងស្ថាប័នពាក់ព័ន្ធនានាក្នុងវិស័យធុរកិច្ចថ្មីដែលនេះជាចំណែកមួយយ៉ាងសំខាន់ក្នុងការបង្កើននូវភាពរស់រវើកប្រព័ន្ធអេកូឡូស៊ីរបស់ធុរកិច្ចថ្មីនៅកម្ពុជាទាំងមូលតែម្ដងអាដាមលោកជំទាវលោកលោកស្រីធុរជននវានុវត្តន៍ជនមុននឹងបញ្ចប់ខ្ញុំសូមថ្លែងអំណរគុណជាថ្មីម្ដងទៀតដល់ស្ថាប័នទាំង30ដែលជាអ្នករៀបចំកម្មវិធីអ្នកសហការរៀបចំកម្មវិធីអ្នកឧបត្ថម្ភកម្មវិធីដៃគូសហការគ្រប់គ្រងនិងដៃគូផ្សព្វផ្សាយដែលបានសហការនិងខិតខំជួយគ្រប់គ្រងមជ្ឈមណ្ឌលរបស់មណ្ឌលធុរកិច្ចថ្មីTechoដើម្បីអាចដំណើរការកម្មវិធីថ្ងៃបោះបង្ហាញបញ្ច្រាស់នេះក៏ដូចជាកម្មវិធីនវានុវត្តន៍បញ្ច្រាស់រដូវកាលទី2ទាំងមូលប្រកបដោយភាពជោគជ័យជាទីបញ្ចប់ខ្ញុំសូមជូនពរគណៈអធិបតីអាដាមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាសិស្សនិស្សិតនវានុវត្តន៍ជនធុរជនទាំងអស់ឲ្យជួបប្រទះតែពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយខ្ញុំសូមប្រកាសបិទកម្មវិធីថ្ងៃបោះបង្ហាញបញ្ច្រាស់ចាប់ពីពេលនេះតទៅសូមអរគុណសូមអរគុណយ៉ាងជ្រាលជ្រៅទៅដល់ឯកឧត្តមបណ្ឌិតតាំងងុនលីនាយកប្រតិបត្តិនៃមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីTechoដែលបានធ្វើការថ្លែងសង្ឃកថាបិទកម្មវិធីប្រកបដោយការលើកទឹកចិត្តនិងបំផុសគំនិតចំពោះធុរកិច្ចថ្មីគណៈពេលនេះដែរខ្ញុំបាទសូមអរគុណចំពោះការចូលរួមរបស់ភ្ញៀវកិត្តិយសទាំងនៅទីតាំងផ្ទាល់និងតាមប្រព័ន្ធវីដេអូពីចម្ងាយ Zoom ក៏ដូចជាទស្សនិកជនដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានការទស្សនានៅតាមបណ្ដាញសង្គម Facebook និង Telegram Channel សម្រាប់អង្គពិធីដែលនៅទីនេះផ្ទាល់យើងមានការថតរូបអនុស្សាវរីយ៍ម្ដងទៀតដូច្នេះខ្ញុំបាទសូមអញ្ជើញអ្នកដែលបានឡើងធ្វើបទបង្ហាញចំណុចបញ្ហាមកលើវេទិកាដើម្បីឲ្យក្រុមការងារផ្ដិតយករូបភាពបាទសូមអរគុណ